ឬមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់សូភីអាម៉ែនតុលាឋានគ្រឿងក្លែមទី1ខ្ញុំដកស្រង់កិច្ចសន្ទនារបស់ខ្ញុំនៅក្នុងសារជាមួយនឹងមិត្ត CPP ខ្ញុំបានសរសេរថាគណៈបកប្រជាជនបង្កើតដោយយួនដោយខ្ញុំយោងទៅលើឯកសារផ្សេងផ្សេងហើយខ្ញុំក៏ធ្លាប់លើកយកសម្ដីរបស់គង្គន់ណានិងអត្ថបទរបស់លោកប្រធានសំរងស៊ីថាគណៈបកប្រជាជនបង្កើតឡើងដោយយួនយួនបង្កើតយួនបង្កប់ហើយយួនបង្កប់បង្កើតបង្កប់បង្កប់ប្រិយមិត្តបង្កប់មានន័យថាបញ្ជាគឺជាគណៈបកដែលមានសម្បកជាខ្មែរប៉ុន្តែវិញ្ញាណប្រលឹងដែលបញ្ជាសម្បកឲ្យមានចលនានោះគឺជាយួនទីប្រឹក្សានេះដែរបាននិយាយឲ្យខ្លីទៅណាកាហ្សូកូគណៈបកប្រជាជនបង្កើតដោយយួនពេលដែលខ្ញុំនិយាយយ៉ាងដូច្នោះប្រកកាណាដាស្រាប់តែមិត្ត CPP អន់ចិត្តខឹងសម្បាការអន់ចិត្តខឹងសម្បារបស់គាត់វាជាន័យប្រឆាំងជំទាស់ដាច់ខាតថាគណៈបកប្រជាជនមិនមែនបង្កើតដោយយួនទេខ្ញុំលើកចំណុចនេះមកធ្វើជាគ្រឿងក្លែងដោយសារតែចំណុចនេះណាគេនាងខ្ញុំបានលើកនិយាយជាច្រើនដងហើយមិនបានលើកជាប្រធានបទទេហើយស្របពេលនៅថ្ងៃនេះគណៈបកប្រជាជនធ្វើខួប68នៃការបង្កើតគណៈបកប្រជាជនបើផាកែនេះនឹងនោះណែនេះហងសវណ្ណរីខ្ញុំនិយាយដូច្នោះបងប្អូន CPP ខឹងជំទាស់ច្រឡោតជេរដាក់បណ្ដាសាខ្ញុំធ្ងន់ធ្ងរណាស់ប៉ុន្តែមានរឿងមួយដែលគាត់ឆ្លោយមិនរួចខ្ញុំថាបើអញ្ចឹងបើអ្នកឯងជំទាស់នឹងខ្ញុំហើយខឹងនឹងខ្ញុំឥឡូវខ្ញុំសួរបងប្អូនអានេះខ្ញុំបានសួរគាត់នៅក្នុងឆាតហើយគាត់ឆ្លោយមិនរួចដូច្នេះខ្ញុំលើកសំណួរនេះមកសួរបងប្អូន CPP ជាតិសាធារណៈនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំដែរជំទាវតូចនិងបរិនសូឥឡូវខ្ញុំសួរថាតើនរណាបង្កើតគណៈបកប្រជាជនកម្ពុជាឆ្លើយមកឆ្លើយខ្ញុំថាយួនបង្កើតដោយយោងទៅលើឯកសារប្រវត្តិសាស្ត្រណាម៉ារីយ៉ាទៀតបងប្អូនខឹងបងប្អូន CPP ណាបងប្អូនណែគណៈបកសង្គ្រោះជាតិក៏ដឹងហើយឥឡូវបើថាខឹងច្រឡោតតោតតងឥឡូវខ្ញុំសួរវិញថាគណៈបកប្រជាជនសេងហួយណ៎ណាគេបង្កើតឆ្លើយខ្ញុំមកចាណ៎ណាគេបង្កើតនិយាយថាខ្មែរហេនិយាយមួយម៉ាត់ចឹងមិនគ្រប់គ្រាន់គណៈគេសួរថាណ៎ណាបង្កើតគេសួរឈ្មោះអីបងប្អូនបកកុម្មុយនីសវៀតណាមហូជីមិញអ្នកបង្កើតណែគេសិតតែមានឈ្មោះឥឡូវបងប្អូនមើលគណៈបកណាក៏ដោយដែលបង្កើតតែ
សិតតែមានឈ្មោះទាំងអស់នៅអាមេរិកគាត់យើងអត់ចាំស្ថាបនិករបស់វាណាឥឡូវខ្ញុំរៀបរាប់បកកុម្មុយនីសបកកុម្មុយនីសវៀតណាមហូជីមិញជាអ្នកបង្កើតបកកុម្មុយនីសចិនម៉ៅសេតុងជាអ្នកបង្កើតអាប្រិយមិត្តគណៈបកសង្គ្រោះជាតិកម្មសខាសំរងស៊ីជាអ្នកបង្កើតអានេះមហាហានគណៈបកជួងខឹមវិស្នាជាអ្នកបង្កើតឥឡូវយើងមើលមើលហាគណៈបកណែអីគេជាមួយច្រើនពេកគណៈបកណែខ្មែរក្រោកវិលៀមជាអ្នកបង្កើតគណៈបកណែក៏មានឈ្មោះអ្នកបង្កើតដែរឥឡូវខ្ញុំសួរទៅគណៈបកប្រជាជនអ្នកបង្កើតឈ្មោះអីផ្កាម៉េចចាំឆ្លើយមកខ្ញុំមកបងប្អូនណាបងប្អូន CPP ឥឡូវមិននិយាយសម្ដៅវិញណាខ្ញុំជឿថាទោះជាខ្ញុំអត់លុយក៏មានបងប្អូនជួយខ្ញុំដែរនរណារកឃើញឈ្មោះអ្នកបង្កើតគណៈបកប្រជាជនកម្ពុជាខ្ញុំផ្ញើលុយទៅ500ដុល្លារខ្ញុំអត់មានលុយខ្ញុំរែងគៀសរែងគៀសខ្លាតូចកម្ពុជារែងគៀសនៅសៀងអ៊ីទៅបងខ្មុំតែខ្ញុំរែងគៀសបងប្អូនខ្ញុំជឿបងប្អូនណាអានេះអរិយាទេបអីមិនស្រួលចូល5ដុល្លារឥឡូវណាកុំអោយនិយាយច្រើនខ្ញុំអោយរកឈ្មោះនរណាបង្កើតគណៈបកប្រជាជនឲ្យរកឃើញមានឯកសារអានឹងគេអោយ500ដុល្លារអរមកអត់ឃើញទេអត់ឃើញពីណាគេបង្កើតយូនណាយូនពីណាគេហូជីមិញអ្នកបង្កើតគណៈបកប្រជាជនគឺហូជីមិញគោលបំណងដើម្បីដាក់ឥណ្ឌូចិនវៀតណាមកម្ពុជាឡាវទៅជាប្រទេសតែមួយស្ថិតនៅក្រោមការគ្រប់គ្រងចិនធ្វើដូចចិនអញ្ចឹងណាអត់ស្ថិតនៅក្រោមការគ្រប់គ្រងយួនធ្វើដូចចិនចិនដូចជាហុងកុងហើយនិងតៃវ៉ាន់ឯករាជ្យប៉ុន្តែមិនណាជារដ្ឋណាជាអាជ្ញាធរប៉ុន្តែមិនឯករាជ្យយួនចង់ធ្វើអញ្ចឹងចង់អត់ឲ្យឯករាជ្យទេចង់ក្តាប់យកទាំងអស់អានឹងគឺជាចេតនារបស់យួនដែលបង្កើតគណៈបកប្រជាជនកម្ពុជាដើម្បីគ្រប់គ្រងប្រទេសកម្ពុជាដាក់កម្ពុជាឲ្យទៅជាចំណុះណាចំណូលសមុទ្រហើយបើមិនសោកចិត្តទេមិននិយាយប្រវត្តិសាស្ត្រខ្ញុំនិយាយច្រើនដងហើយព្រមឲ្យប្រិយមិត្តសាំតប៉ែច្រើនពេកឥឡូវថាអញ្ចឹងមើលមកទៅមែនទេមានអ្នកណាអូរតនាគាត់ជួយខ្ញុំដល់5ដុល្លារឥឡូវខ្ញុំសឹងថាឲ្យ1000ដុល្លារទៅចុះនេះថាឲ្យ1000ដុល្លារមកទូសមុទ្រអាចារ្យមានទូសមុទ្រអាចារ្យមានហ្នឹងគេប្រើទេមិនមែនជាអ្នកបង្កើតគណៈបកប្រជាជនទេបាទហើយឥឡូវយើងថាអាចារ្យមានទៅទៀតតើអាចារ្យមាននឹងទៅសិក្សាប្រវត្តិមើលអាចារ្យមាននឹងជានរណាអាចារ្យមានជាខ្មែរឬក៏ជាយួនហើយអាចារ្យមានមានតំណាក់តំណងអីជាមួយនឹងហូជីមិញមិនចឹងសេងហួយនៅស្រុកបារាំងរហាមអីចប់ហើយនៅស្រុកអាមេរិកនេះនៅស្រុកអឺរ៉ុបស្រុកបារាំងនេះអាស្រុកអ្នកមានណាបើនៅស្រុកខ្មែរវិញប្រាក់ខែខ្ញុំជាង2000ដុល្លារណាឥឡូវនិយាយលេងទៅចុះអានេះឆ្លើយបងប្អូនគ្រឿងក្លែមទី1សរុបសេចក្តីមកគណៈបកប្រជាជនបង្កើតឡើងដោយយួនអាចារ្យមាននឹងក៏យួនបើអ្នកឯងខឹងហើយក្តៅក្ហាយឥឡូវខ្ញុំសួរតើអ្នកបង្កើតគណៈបកប្រជាជនឈ្មោះអីចប់ពួកគណៈបកប្រកាសមានឈ្មោះតើគណៈបកសង្គ្រោះជាតិបង្កើតឡើងដោយកម្មសខាសំរងស៊ីគណៈបកជួងបង្កើតឡើងដោយកម្មវិសនាគណៈប
បកកុម្មុយនីសចិនបង្កើតឡើងដោយហូអត់ដោយម៉ៅសេទុងគណៈបកកុម្មុយនីសវៀតណាមបង្កើតឡើងដោយហូជីមិញហើយចោះចម្លែកអីថាគណៈបកប្រជាជនរស់អ្នកបង្កើតគាត់ឃើញតែមិនបានថាអញ្ចឹងយួនបង្កើតហើយឥឡូវហ៊ុនសែនដែលបង្កើតមែនទេអត់មានទេគ្រឿងខ្លែងទី2តិចដាក់អានឹងចន្ទាពៅសូនមិថុនាឲ្យទៅរកដល់$1,000ឡើង$1,000អ្នកណារកឃើញឈ្មោះហើយមានឯកសារត្រឹមត្រូវមានឯកសារហ៊ុនសែនទេណាអានឹងយកមកខ្ញុំឲ្យ$1,000ណារកឈ្មោះយួនបង្កើតណែអាឥឡូវយើងសួរមើលបើបកយួនបង្កើតរឿងអីយើងទៅគាំទ្រគណៈបកយួនបង្កើតហើយយើងសួរមើលមើលហើយយួនដែលបង្កើតគណៈបកមកជួយថ្មគឺគ្រប់គ្រងខ្មែរហ្នឹងនិយាយឲ្យខ្លីវាការវិវត្តរបស់គណៈបកប្រជាជនយួនជាអ្នកបង្កើតចិនជាអ្នកចិញ្ចឹមហេតុអីព្រោះវិជ្ជាគមនីគមនីដូចគ្នាហ្នឹងហ៎យួនបង្កើតពេលដែលចលនាខ្មែរចូលរួមចលនាខ្មែរដឹងថាគណៈបកប្រជាជនហ្នឹងយួនជាអ្នកបង្កើតពួកហ្នឹងវាចាប់ផ្ដើមចង់ផ្ដាច់ខ្លួនពីយួនដោយតតោងជាមួយចិនហើយចិនក៏ចាប់ផ្ដើមមានឥទ្ធិពលមានអំណាចចិញ្ចឹមដែលបង្កើតឲ្យមានរបបប៉ុលពតសម្រាប់មនុស្សពេលហ្នឹងយួនវាតដើមយកមកវិញឆ្នាំ79វាវាយយកបកវាមកវិញតាព្រោះបកហ្នឹងគឺប៉ុលពតវាកាន់ទៅវាដូរឈ្មោះវាដូរទៅជាបកពលករកម្ពុជាវាដូរទៅជាបកនៃកម្ពុជានៃបកនៃកុម្មុយនីសកម្ពុជាដល់យួនវាវាយយកមកវិញវាឲ្យហ៊ុនសែនឥឡូវកាន់កាប់ទៅឥឡូវហ្នឹងណាគណៈបកប្រជាជនក៏ឥឡូវហ្នឹងមានស្អីយួនអ្នកបង្កើតចិនអ្នកចិញ្ចឹមអានឹងគឺឪពុកម្ដាយទេពីដាក់រឹងនឹងនិយាយខ្លីទៅប្រវត្តិសាស្ត្រទៅអានសភើមើលហើយបើអ្នកណារកឃើញខុសពីខ្ញុំហ្នឹងខ្ញុំឲ្យរកឈ្មោះអ្នកណាបង្កើតគ្រឿងខ្លែងទី2ថ្ងៃនេះនៅក្នុងវត្តជុអសីសរីព្រៃចមិត្តម្នាក់បង្ហាញនៅក្តីបារម្ភណាដោយពួកគាត់ចង់ឃើញការផ្លាស់ប្ដូរខ្លាំងពេកខ្ញុំក៏សូមឆ្លៀតឱកាសនេះបញ្យលជូនប្រិយជំនិតមិនមែនឆ្លើយទៅកាន់គាត់តែម្នាក់ឯងប៉ុន្តែគាត់បានចោទសួរទៅលោកប្រធានសំរងស៊ីលោកប្រធានសំរងស៊ីបានបញ្ជាក់រួចហើយពាក់ព័ន្ធទៅនឹងការឈ្នះហើយនឹងការដែលធ្វើការតស៊ូហើយនឹងតើត្រូវចូលមកស្រុកខ្មែរចូលទៅចរចាឬក៏ចូលទៅចាក់ពុនសែនអានេះបើនិយាយខ្លីទៅលោកប្រធានសំរងស៊ីគឺគាត់ចូលគាត់បានឆ្លើយឲ្យខ្ញុំនឹងមិនឆ្លើយម្ដងទៀតទេប៉ុន្តែខ្ញុំចង់បញ្ជាក់ជូនប្រិយមិត្តនៅសាដដែលថាកេតចន្ទីចូលយើងមើលរយៈពេលនឹងចំងាយដង្ហើមជន់ផ្ដាច់ការមុននឹងយើងដាក់ចិត្តទៅធ្លាក់ចូលទៅក្នុងភាពអស់សង្ឃឹមដំណើរវិវត្តទៅនៃជនផ្ដាច់ការហ៊ុនសែនមិនយូរទេស្លាប់ហើយជនផ្ដាច់ការហ៊ុនសែនស្លាប់របបនឹងហើយប៉ុន្តែហ៊ុនសែនតែងតែប្រើមធ្យោបាយគំរាមក្នុងកំឡុងពេលដែលខ្លួនឯងដើរមិនរួចក៏ដោយបើយើងយកចិត្តទុកដាក់នឹងសម្ដីហ៊ុនសែនហើយបោះបង់ចោលការតស៊ូអានឹងហើយគេហៅថាយើងជាមនុស្សចិត្តស្រាលលោតទៅតាមហ៊ុនសែនមនុស្សដែលមានចិត្តស្រាលលោតទៅតាមហ៊ុនសែនអ្នកនយោបាយប្រភេទហ្នឹងហើយដែលអួតថាខ្លួនឯងខ្លាំងស្អប់ហ៊ុនសែននេះហ្នឹងណាត្រូវបានហ៊ុនសែនមួលកច្របាវ
ម្ដងមួយម្ដងមួយម្ដងមួយរហូតបច្ចុប្បន្ននៅសល់តែ2អ្នកគត់គឺកឹមសុខាសំរងស៊ីដែលហ៊ុនសែនមូលកមិនដាច់ដាច់ធ្លាក់ខ្លួនឯងរិចក្បាលពោះអានឹងខ្ញុំគ្រាន់បញ្ជាក់អ្នកដែលអួតណេះថាប្រឆាំងថាស្អប់ហ៊ុនសែនណាឥឡូវហ៊ុនសែនមូលកច្រកបាវហើយមូលកច្រកបាវហ្នឹងតាមរយៈការណេះកំទេចស្ថានភាពនយោបាយបញ្ចប់ជីវិតនយោបាយចុះចូលចុះចាញ់ថ្វាយបង្គំហ៊ុនសែនអស់អាលីងយើងមិនមើលស្មានតែគណៈបកអ្នកដែលនៅចិត្តហ៊ុនសែនពីមុនហ្នឹងជេរហ៊ុនសែនសាវសាវសំស៊ីដែរជេរផងបាទសុទ្ធជាអកបតជាតិអាយ៉ងយួនឯណាឥឡូវនឹងទៅជាខ្ញុំបញ្ជាក់ហ៊ុនសែនដល់ទាំងអស់ជាងមិនហ៊ុនសែនណាគាត់ប្រើវិធីហ្នឹងជោគជ័យគាត់យកមកប្រើបរាជ័យជាមួយនឹងកឹមសុខាសំរងស៊ីអញ្ចឹងតើយើងត្រូវធ្វើដូចម្តេចត្រូវរក្សាចិត្តចិញ្ចឹមចិត្តតស៊ូដោយយើងសម្លឹងឃើញថាចលនារបស់យើងណាវ៉ានីគឺវាលូតហើយវារីកកាន់តែធំដូចតែខ្ញុំបញ្ជាក់បើមួយថ្ងៃចាំសំដីខ្ញុំមនុស្សពេញវ័យ100,000នាក់ណា80,000នាក់ស្អប់ជន់ផ្ដាច់ការចាំសំដីខ្ញុំហ្នឹងហើយជន់ផ្ដាច់ការអត់មានវិធីណាក្រៅតែពីសម្លុតនិងគម្រាមឲ្យយើងបាក់ស្មារតីហើយបញ្ឈប់ការតស៊ូតែប៉ុណ្ណោះខ្ញុំលើកភ័ស្តុតាង4យ៉ាងដែលបញ្ជាក់ថាសំដីហ៊ុនសែនផេះទី1ហ៊ុនសែនគាត់ថាបើសិនជាគ្មាននរណាអាចទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើលុបបឹងលុបសមុទ្រធនធានធម្មជាតិបានគាត់នឹងកាត់ក្បាលផេះតើមានពីណាខ្លាចហ៊ុនសែនក្រោយពីហ៊ុនសែនណានិយាយហើយគេលុបទលេនៅចិត្តផ្ទះហ៊ុនសែនចិត្តទលេវាសាផ្ទះហ៊ុនសែនចិត្តទលេវាសាតើលុបចិត្តផ្ទះហ៊ុនសែនមកលុបសមុទ្រកំពង់សោមហើយឥឡូវលុបសមុទ្រកពតគេថាដីហ៊ុនតៅក្រុមគ្រួសារហ៊ុនសែនដែរផេះសម្ដីហ៊ុនសែនណាបើយើងនៅតែស្ងៀមចប់ទី2ហ៊ុនសែនអន្ទងបលឹងក្រុមប្រឹក្សាឃុំសង្កាត់ចំនួន5,700រូបមុនរំលាយគណៈបកសង្គ្រោះជាតិក្រុមប្រឹក្សាឃុំសង្កាត់ទាំង5,700លុះលុបអត់មានអ្នកចោះចូលបន្តតស៊ូរហូតមកដល់បច្ចុប្បន្នគ្មាននរណាត្រូវបានហ៊ុនសែនចងយកទៅបាញ់ចោលផេះបើចំនួននោះពួកគេខ្លាចហ៊ុនសែនណាម្លេះបែកខ្ទេចបងប្អូនបែកខ្ទេចប៉ុន្តែហ៊ុនសែនសមត្ថភាពកប៉ិកកប៉ុកសូម្បីតែក្រុមប្រឹក្សាមិនអាចបំបែកបានផងផេះផេះទី2ផេះទី3ហ៊ុនសែនលេងលបែងចុះចូលគំរាមសម្លុតតាមរយៈការសុំសិទ្ធធ្វើនយោបាយហៅម្ដងហៅ2ដងហៅ3ដងគំរាមអាណាឯងបើអត់ចូលមុនចូលឆ្នាំនេះអញដោចិត្តអញឈប់អញឈប់ឈប់ទៅមានតែអាមីអាថោងប៉ភ្លីប៉ភ្លើមិនដល់20អ្នកទេដែលចុះចូលជាមួយហ៊ុនសែនសុំសិទ្ធធ្វើនយោបាយផេះ3ហ្នឹងចឹងយើងមានឲ្យត្រូវខ្លាចបងប្អូនមែនទេយើងមានត្រូវខ្លាចផេះទី4ហ៊ុនសែនថាតាមកំទេចគណៈបកសង្គ្រោះជាតិឲ្យខ្ទេចមែនទេឲ្យដាច់សរសៃឈាមរហូតនៅពេលដែលគណៈបកសង្គ្រោះជាតិហូបនំបញ្ចុកពីដំបូងមន្ត្រីឆ្លោបហ៊ុនសែនដែលមានលក្ខណៈសម្បត្តិដូចឆ្លោបខ្មែរក្រហមហ្នឹង
ទៅតាមទៅតាមឆ្លប់ទៅតាមកវ៉ៃផ្ទះទៅដេញមិនអោយធ្វើបន់ទៅដេញមិនអោយហូបទៅគម្រាមកំហែងទៅចាប់ចងឥឡូវនេះឮថាមានល្បិចហ៊ុនសែនរបបហ៊ុនសែនបង្កើតចៅដើម្បីនេះធ្វើលេសជាប្លន់ឬក៏គម្រាមបើគណៈបកសង្គ្រោះជាតិដើរទៅណាគេចាប់ទាញចូលឡានវាយអញ្ចឹងទៅឥឡូវមានណាបងប្អូនណាគេបង្កើតធ្វើជាប្លន់ណាគេទៅវាយគណៈគេមើលគណៈបកសង្គ្រោះជាតិណាមានប្រជាប្រិយភាពដែលធ្លាប់នៅហ្នឹងគេទៅបាក់គេធ្វើមានក្មេងហិតកៅគេធ្វើមានឯអាហ្នឹងឯងដែលខ្ញុំនិយាយថាកម្ពុជាដែលបណ្ដាលឲ្យមានអ្នករត់សំសិតជ្រកកោននយោបាយណាមានតែប្រទេសពីរគត់ប្រិយជីវិតចាំសម្ដីសោណារាប្រទេសដែលមានអ្នករត់ចិញ្ចើមណាគឺប្រទេសសង្គ្រាមនិងប្រទេសអសន្តិសុខណាការរំលោភសិទ្ធិមនុស្សខ្ពង់ខ្ពស់ឥឡូវគេចាប់ផ្ដើមបង្កើតកិច្ចចោលគេចាប់ផ្ដើមបង្កើតចោលដើម្បីធ្វើជាវាយមនុស្សធ្វើជាប្លន់បង្កើតគ្រោះថ្នាក់ចរាចរណ៍អាហ្នឹងហើយអសន្តិសុខមកប្រទេសមួយដែលពូពេញទៅដោយចោលមានស្អីសន្តិសុខណាឥឡូវនៅផេះទី3បើពុកកញ្ចក់តិចផេះទី4រឿងនំបញ្ចុកបង្ក្រាបបង្ក្រាបបង្ក្រាបទៅស្រាប់តែហ៊ុនសែនប្រើទ្រឹស្ដីមួយគេថាបើមិនអាចណាយកឈ្នះត្រូវចូលរួមនាំឲ្យគណៈបកប្រជាជននឹងទាំងអស់ហូបនំបញ្ចុកមានទិវានំបញ្ចុកថ្ងៃទី9ដល់តែពេលអញ្ចឹងណាការដែលហ៊ុនសែននិយាយក្តែងក្តែងថាកំទេចសម្លាប់កំចាត់ផ្តាច់សរសៃឈាមកុំឲ្យវារស់មែនទេផេះប្រធានបទទី1ប្រិយជំមិត Share វីដេអូនេះទៅកាន់ប្រិយជំមិតបន្តទៀតទូរទស្សន៍សោតារាស្រាតខោជន់ផ្តាច់ការផ្លាស់ប្ដូរផ្នត់គំនិតជាបឋមខ្ញុំសូមយកឱកាសនេះជូនពរលោកប្រធានកម្មសខាប្រធានគណៈបកសង្គ្រោះជាតិក្នុងឱកាសខួបគម្រប់អាយុ67ឆ្នាំដែលជាវ័យនយោបាយកំពុងតែក្តៅកកុបលោកប្រធានកម្មសខាសូមឲ្យមានសុខភាពល្អនិងប្រាជ្ញាឆ្លៀសវៃកម្លាំងពលំមមួនប៉ុន្តែខ្ញុំជូនពរនេះណែសូមឲ្យព្រះជាម្ចាស់ទេវតាប្រទានពរពីព្រោះណែលោកប្រធានកម្មសខាខ្ញុំជឿជាក់លើគាត់ថាគាត់ជាមនុស្សដែលមានសេចក្តីសុខមានសេចក្តីស្ងប់ក្នុងចិត្តកម្មសខាគឺជាមនុស្សមិនធម្មតាលើសពីមនុស្សដទៃដែលយើងមិនអាចធ្វើបានត្រង់សេចក្តីស្ងប់នាំឲ្យបរិយាកាសជុំវិញមិនអាចប៉ះពាល់អារម្មណ៍របស់គាត់បានខ្ញុំឃើញថាសកម្មភាពរបស់ហ៊ុនសែននិងជនផ្ដាច់ការបកពួកដែលព្យាយាមទៅវាយលុកស្មារតីនិងសតិអារម្មណ៍លោកប្រធានកម្មសខាដោយពួកមារបាញ់ព្រួញទៅលើប្រពុតដែលកំពុងតែអង្គុយសមាធិហើយคลายទៅជាផ្កាខ្ញុំជឿជាក់ថាលោកប្រធានកម្មសខាគាត់មានចិត្តស្ងប់ត្រជាក់យោងតាមសម្ដីរបស់គាត់អានេះខ្ញុំមើលទៅអញ្ចឹងសម្ដីរបស់លោកប្រធានកម្មសខាណាបានធ្វើឲ្យជ្រះអាកន្លែងនេះខ្ញុំចង់និយាយជាមួយប្រិយជំមិត្តនៅចិត្តក្រមអត្រឹមត្រូវលោកប្រធានកម្មសខាបានសរសេរសារមួយវែងប៉ុន្តែមានខ្លឹមសារខ្លីដែលនរណាក៏ដកយកមកនិយាយដែរគឺពាក្យថា
ព្រះអាទិត្យនៅតែរះខ្ញុំនៅតែមានសង្ឃឹមរង់ចាំជួបបងប្អូនបងប្អូនភាសានេះណាស្មើនឹងក្លៀងមឿងបង្កើតទួតបាន1លានទួតនៅក្នុងប្រទេសកម្ពុជាភាសាកម្មសិក្ខាមួយម៉ាត់នេះណាមានអធិបុលស្មើនឹងកងទ័ពក្លៀងមឿងដែលធ្វើឲ្យប្រជាជនកម្ពុជានៅក្នុងប្រទេសស្រើបស្រាលមែនទេមានសង្ឃឹមពុះកញ្ជ្រោលហើយប្រជាជននៅលើពិភពលោកកម្ពុជាមានទឹកចិត្តគាំទ្រទី1ទី2សាររបស់លោកប្រធានកម្មសិក្ខាបង្ហាញអំពីជំហរមួយច្បាស់អត់ស្រពេចស្រពិលដោយក្រុមអាត្រឹមត្រូវទី3សាលោកប្រធានកម្មសិក្ខាបង្ហាញពីការមិនចោះចូលមិនចោះចាញ់មិនចោះញោមផ្ទុយពីក្រុមអាត្រឹមត្រូវដែលចំណុចទាំង3នេះខ្ញុំហៅថាសាររបស់លោកប្រធានកម្មសិក្ខាបានជំរះចិត្តក្រុមអាត្រឹមត្រូវគឺជាពន្លឺមួយឲ្យក្រុមឲ្យយើងមើលទៅឃើញក្រុមអាត្រឹមត្រូវគឺជាមនុស្សដែលដើរផ្លូវខុសនិងជាកញ្ចក់នយោបាយរបស់ហ៊ុនសែនក្រុមអាត្រឹមត្រូវដែលប្រិយមិត្តឃើញកន្លងមកនាំឲ្យមានការភ័ន្តច្រឡំវាយប្រហារអុកឡុកទំនងជាមានគណៈបកប្រជាជននៅពីក្រោយខ្នងដែលខ្ញុំនិយាយថាក្រុមអាត្រឹមត្រូវគឺជាអ្នកបំរើផ្ទាល់និងប្រយោលអ្នកបំរើផ្ទាល់គឺហ៊ុនសែនបញ្ជូនមនុស្សរបស់ហ៊ុនសែនអ្នកបំរើប្រយោលគឺជាមនុស្សដែលល្ងង់ខ្លៅចង់បានបុណ្យស័ក្តិស្អប់ខ្ពើមកម្មសិក្ខាឬស្អប់ខ្ពើមសំរងស៊ីប្រើអារម្មណ៍ទៅវាយដោយភាពល្ងង់ខ្លៅរបស់ខ្លួនខ្លាយទៅជាឧបករណ៍ប្រើប្រាស់របស់ហ៊ុនសែនពួកក្រុមអាត្រឹមត្រូវណាយើងមើលទៅឃើញ3ចំណុចសំខាន់សំខាន់ព្រៃជំនិត share វីដេអូនេះទៅកាន់ព្រៃជំនិតដតៃទៀតទី1ក្រុមអាត្រឹមត្រូវដែលបំរើចោះចូលចោះចាញ់ហ៊ុនសែនក្រុមអាត្រឹមត្រូវដែលបំរើចោះចូលចោះចាញ់ហ៊ុនសែននោះគឺតាមរយៈសកម្មភាព2យ៉ាងទី1សកម្មភាពសុំសិទ្ធធ្វើនយោបាយអានឹងបំរើហ៊ុនសែនទី2សកម្មភាពបង្កើតគណៈបកនយោបាយអានឹងបំរើហ៊ុនសែនបើអ្នកឯងទទួលស្គាល់ថាបកទាំង20កំពុងតែបំរើហ៊ុនសែនបំរើលខោនប្រជាធិបតេយ្យហ៊ុនសែនអ្នកឯងទៅបង្កើតគណៈបកមួយទៀតគឺអ្នកឯងចូលរួមបំរើហ៊ុនសែនអញ្ចឹងឥឡូវឃើញហើយប្រជាជនណាហ៎ឃើញហើយឃើញច្បាស់ហ្មងកន្លែងហ្នឹងសូរិយាស្រីក្រុមអាត្រឹមត្រូវប្រភេទទី1ហ្នឹងគឺក្រុមអាត្រឹមត្រូវដែលចោះចូលចោះចាញ់បំរើហ៊ុនសែនតាមរយៈសំសិទ្ធធ្វើនយោបាយនិងបង្កើតគណៈបកនយោបាយក្រុមអាត្រឹមត្រូវប្រភេទទី2គឺជាក្រុមអាត្រឹមត្រូវដែលវាយប្រហារសំរងស៊ីមិនដកដៃក្រុមអាត្រឹមត្រូវប្រភេទទី3គឺជាក្រុមប្រឡោមលោកតែងកំណាប់ម៉េះគឺប្រឡោមលោកតែងកំណាប់សោតវីរភាពកម្មសុខាវាយប្រហារសំរងស៊ីលើកមកខាងទម្លាក់មកខាងអញ្ចឹងអា3ហ្នឹងព្រ
្រីជមិត្តខ្ញុំនិយាយរឿងមួយឥឡូវខ្ញុំញែកឲ្យច្បាស់ទីមួយយើងឃើញអ្នកដែលទៅបង្កើតគណៈបកហើយនិងអ្នកចុះចូលតាមរយៈសំសិទ្ធិធ្វើនយោបាយមួយមុនពេលដែលពួកគេទៅបង្កើតគណៈបកនិងសំសិទ្ធិធ្វើនយោបាយនឹងពួកគេសម្ដែងនៅក្តីបារម្ភថាសំរងស៊ីគឺជាអ្នកដែលទទុកជើងក្រែឲ្យហ៊ុនសែនហើយឥឡូវពួកនឹងទទុកជើងក្រែហ៊ុនសែនមានក្រុមមួយក្រុមដែលទៅចូលរួមគ្រប់គ្រងកំណត់ពួកដែលសំសិទ្ធធ្វើនយោបាយពីមុនអត់តន់សំសិទ្ធទេប៉ុន្តែពួកនឹងបើកឆាកវាយប្រហារសំរងស៊ីសឹមសខុនគឺពួកអមីអាថោងទាំងអស់នេះគេ share គេ live បងប្អូនតើខ្មាស់គេដែរឬទេនៅពេលណាដែលដឹងថាមនុស្សដែលយើងបានគ្រប់គ្រងកន្លងមកណាដោយសារតែនឹងវាយសំរងស៊ីស្របចិត្តរបស់យើងណាឥឡូវពួកនឹងវាទៅសំសិទ្ធហើយបង្កើតគណៈបកអញ្ចឹងយើងត្រូវឆ្លោះថាអើអញគ្រប់គ្រងហ៊ុនសែនតែម្នាក់ខ្លួននេះឧទាហរណ៍តាសូនតារាគ្រប់គ្រងនារាម្នាក់ដើម្បីបហាសំរងស៊ីឲ្យតែឃើញអត្តបទម្នាក់នឹង share នឹងមកតោឲ្យនឹងចូលរួមដល់ឡើយម្នាក់ដែលវាយដែលសូនតារាគ្រប់គ្រងទៅបង្កើតបកថ្មីហើយខ្លួនឯងស្មានតើអ្នកនឹងនឹងទៅវាយបហាសំរងស៊ីដើម្បីគណៈបកសង្គ្រោះជាតិតាមពិតអានឹងដើម្បីគោលដៅខ្លួនឯងសោះនឹងអានឹងបងប្អូនថាបងប្អូនមានខ្មាស់គេអត់អ្នកខ្ញុំសួរប្រិយមិត្តមួយចំនួនខ្ញុំសួរប្រិយមិត្តមួយចំនួនតើបងប្អូនមានដឹងខ្លួនហើយឬនៅហើយវាចេញម្ដងមួយហ่ะចំណុចទី2អ្នកដែលវាយសំរងស៊ីបងប្អូនកន្លងមកទៅជ្រួយបល់តាមពិតគេមានគោលដៅនិងគោលបំណងជាក់លាក់មួយបងប្អូនឃើញគេវាយសំរងស៊ីវាយបហាសំរងស៊ីបងប្អូនទៅជ័យយខោតាមពិតឥឡូវនេះអ្នកដែលវាយសំរងស៊ីណាបានបង្ហាញការពិតថាខ្លួនឯងរៀបចំគណៈបកនយោបាយហើយទៅចោះចូលជាមួយហ៊ុនសែនបាត់ទៅហើយចប់មែនទេអញ្ចឹងគោលបំណងដែលគេកាត់ចាក់ខំសំរងស៊ីហ្នឹងបងប្អូនត្រូវដឹងត្រូវងាកមករួមកម្លាំងធំដែលដឹកនាំដោយប្រធានស្ដីទីសំរងស៊ីវិញប្រិយជំនិតសច្ចធម៌គឺតែងតែពិតហើយបើវាត្រូវបានគេបន្លំវាស្រពេចស្រពិលតែមួយរយៈតែប៉ុណ្ណោះអាចារ្យលក្ខក្រោយមកទៀតឥឡូវគឺច្បាស់ចាស់ណែក្រុមទី3នៃក្រុមត្រឹមត្រូវដែលសរសេរកំណាប្រឡោមលោកវីរភាពចុះវីរភាពឡើងឌៀមដាមវៃបហាសំរងស៊ីឥឡូវនេះខ្ញុំចង់យកកញ្ចក់ទឹកមួយមកឆ្លោះជំរះក្អែលឲ្យពួកនេះគឺច្បាស់តែម្ដងឥឡូវអ្នកឯងណែចង់វៃសំរងស៊ីថាសកម្មភាពរបស់គណៈបកសង្គ្រោះជាតិដែលដឹកនាំដោយសំរងស៊ីប្រធានស្ដីទីនឹងណាគឺជានយោបាយក្តៅក្រហាយនេះនយោបាយក្តៅក្រហាយខ្ញុំធ្លាប់បញ្ជាក់ឲ្យហ៊ុនសែនចាត់រំលាយសង្គ្រោះជាតិអត់ពាក់ព័ន្ធជាមួយក្តៅតិចទេបើថាសំរងស៊ីក្តៅចុះកម្មសខាតិចអាមិចក៏មិនដោះលែងបើថាសំរងស៊ីក្តៅសូនតារាក្តៅហើយចុះក្រុមត្រឹមត្រូវតិចអាមិចក៏មិនដោះលែងកម្មសខារឿងតែមួយគត់ហ៊ុនសែនចាញ់ចប់ហ៊ុនសែនចាញ់រំលាយវាអត់មានពាក់ព័ន្ធថាណាកឹមសុខានិយាយថាម៉េចសំរងស៊ីនិយាយថាម៉េចទេអែពាក្យថាកឹមសុខានិយាយអញ្ចេះសំរងស៊ីនិយាយចុះគ្រាន់តែជាលេសកុំចាប់អារម្មណ៍នឹងពាក្យហ៊ុនសែននឹងក្រុមមកត្រឹមត្រូវឲ្យសោះលោកប្រធានកឹមសុខាសាររបស់គាត់ណាថ្ងៃខួបកំណើតណាបានបញ្ជាក់យ៉ាងច្បាស់ថាគោលជំហររបស់គាត់មិនចុះចូលមិនចុះចាញ់ទេ
គោលចំហររបស់គាត់មិនបែកបាក់ជាមួយសំរងស៊ីទោះជាគាត់មិនអាចនិយាយដោយផ្ទាល់ប៉ុន្តែសាររបស់គាត់នឹងបង្ហាញថាកម្មសិក្ខាសំរងស៊ីតែមួយហេតុអ្វីឡងវិចពីព្រោះបើកម្មសុខាណាចង់បែកជាមួយសំរងស៊ីហ៊ុនសែនណាដោះលែងគាត់បាត់ទៅហើយមូលហេតុអីបានជាហ៊ុនសែនបង្កើតច្បាប់សុំសិទ្ធិធ្វើនយោបាយហេពីព្រោះទំនងជាហ៊ុនសែនប្រើប្រាស់អាច្បាប់សុំសិទ្ធិធ្វើនយោបាយនឹងណាដើម្បីឲ្យមន្ត្រីសង្គ្រោះជាតិនឹងទៅសុំសិទ្ធិធ្វើនយោបាយពីព្រោះហ៊ុនសែនគិតថាបើសិនជាបង្កើតច្បាប់សុំសិទ្ធិធ្វើនយោបាយនឹងទៅវាច្បាស់ជាមនុស្សមានគណិត2គណិតទី1នេះចង់ធ្វើនយោបាយគណិតទី2ផ្ដោផ្ដិតខំស្មៅបើនេះខំអណ្ដាតស្លាប់ចោលក៏មិនចុះចូលជាមួយហ៊ុនសែនដែរអញ្ចឹងហ៊ុនសែនចាប់ដើមទៅលួងលោមកម្មសិក្ខាទំនងជាហ៊ុនសែនទៅលួងលោមលោកប្រធានកម្មសិក្ខាប៉ុន្តែបរាជ័យនាំឲ្យហ៊ុនសែនខឹងច្រឡោតតោតតោងណ៎នេះពីព្រោះបើហ៊ុនសែនលួងលោមកម្មសិក្ខាបានគាត់ចង់ឲ្យលោកប្រធានកម្មសិក្ខាចេញណ៎ដឹកនាំគណៈបកបង្កើតគណៈបកថ្មីហើយនឹងមានមួយភាកសំសិទ្ធធ្វើនយោបាយទៅជាមួយលោកប្រធានកម្មសិក្ខាមួយភាកនៅក្រាញ់ដានៀលប្រឆាំងនឹងជនបដិការផេះអតាប់បរាជ័យហ៊ុនសែនបរាជ័យត្រង់នេះណាសឹងតែទៅដល់ផ្ទះយកមុខណាយកមុខឈ្ងោកចូលទៅក្នុងចានប្រគុណឲ្យថប់ទាំងហៅហ្មងបរាជ័យនេះគឺជាការបកស្បែកមុខឲ្យឃើញថាអ្វីដែលក្រុមអាត្រឹមត្រូវធ្វើគឺទុយប្រឆាំងទៅនឹងជំហរលោកប្រធានកម្មសិក្ខាទាំងស្រុងប្រឆាំងជំហរលោកប្រធានកម្មសិក្ខាទាំងស្រុងព្រោះឥឡូវនេះបើសិនជាអ្នកឯងណាទៅនិយាយថាអូអានឹងយើងសំស៊ីក្តៅអឺសំស៊ីនិយាយភាសាយកសាំងទៅចាក់នៅលើភ្លើងអូឥឡូវសួរថាចុះណែអ្នកឯងយកទឹកទៅចាក់លើភ្លើងនឹងហ៊ុនសែនមានរនុតហើយឬនៅកម្មសិក្ខាគាត់អាចយកទឹកទៅចាក់លើភ្លើងហើយរនុតហើយឬនៅសាររបស់គាត់គឺតស៊ូអត់ធ្មត់ដើរដល់ដំណាក់កាលនេះណាលោកប្រធានកម្មសិក្ខាគឺជាវីរៈជនខ្ញុំហៅឥឡូវនេះមិនចាំបាច់តទៅដូចតាមលៃទេមិនចាំបាច់តដល់30ឆ្នាំទៀតខ្ញុំហៅលោកប្រធានកម្មសិក្ខាថាជាវីរៈជនប្រជាធិបតេយ្យសិទ្ធិមនុស្សប្រវត្តិសាស្ត្រដែលកូនខ្មែរនឹងចាហើយពិភពលោកនឹងកត់ត្រាទុកបងប្អូនចាំមើលបើមិនចឹងនៅក្នុងប្រទេសនេះមួយនេះណាតែងតែមានគេហៅថាបុគ្គលប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជានៅយើងសំណាងឲ្យកើតទួមចំនួនបុគ្គលប្រវត្តិសាស្ត្រណាបុគ្គលប្រវត្តិសាស្ត្រមិនហ៊ុនសែនទេយើងចំណាំហ៊ុនសែនគឺជាបុគ្គលណាអាក្រក់នៅក្នុងប្រវត្តិសាស្ត្រដែលត្រូវបានមនុស្សល្អកែប្រែយើងកើតទួមចំនួនបុគ្គលប្រវត្តិសាស្ត្រគឺលោកប្រធានកម្មសិក្ខាហើយបងប្អូនចាំមើលប្រវត្តិសាស្ត្រកត់ត្រាទុកទោះជាក្នុងកលៈទេសៈណាក៏ដោយកាលនេះណាខ្ញុំត្រឡប់មកវិញឲ្យប្រិយមិត្តគណនីបើនិយាយអំពីអាយុបើនិយាយអំពីទឹកចិត្តពលរដ្ឋបើនិយាយអំពីនយោបាយអន្តរជាតិបើនិយាយអំពីអាយុនិងសុខភាពបើប្រៀបធៀបទឹកចិត្តរបស់ហ៊ុនសែននិងកឹមសុខាខុសគ្នាមេឃទឹកដីហ៊ុនសែនគឺជាមនុស្សដែលដេកមិនលក់ដុតខ្លួនឯង
ខ្វះនៅធម៌ខ្វះនៅការសមាធិទឹកចិត្តក្តៅក្រហាយដែលធ្វើឲ្យខ្លួនឯងคลายទៅជាមនុស្សកើតជំងឺប្រចាំកាយនិងរោគចិត្តធ្ងន់ធ្ងរទៅជាការជេរប្រចោលមិនឈប់ឈរសុខភាពលោកប្រធានកម្មសិក្ខាក៏ឈឺដែរអាចពោះចំណាស់ហ្នឹងហើយទៅឈឺហើយណាក៏ឈឺដែរមានចាស់ប៉ុន្តែសុខភាពផ្លូវចិត្តរបស់គាត់មានសមាធិស្អាតបរិសុទ្ធមិនប្រឡាក់មិនស្រើបស្រាលមិនញញើតជាមួយនឹងទង្វើជនផ្ដាច់ការហ៊ុនសែនបើប្រៀបធៀបសុខភាពផ្លូវកាយនិងផ្លូវចិត្តកឹមសុខាល្អជាងហ៊ុនសែន100ដងតើរបស់ល្អនិងរបស់រលួយមួយណាងាយស្អុយជាងសំណួរហ៊ុនសែនស្អុយឆាប់ឆាប់នេះហើយកឹមសុខាថាថេយូអង្វែងដោយសារតែគាត់រៀនធัวគាត់មានសេចក្តីស្ងប់អានឹងជាឋានសំខាន់ណាប្រិយមិត្តនេះមហាធម៌គុន្ធីក្តី Nelson Mandela ក្តីអ្នកដែលអាចឈ្នះនៅអាអាការៈខាងក្រៅនឹងបានចិត្តស្ងប់គឺជាការឈ្នះជាបឋមហើយគ្រាន់តែថាយើងគណនាពេលទៅសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តបើនិយាយពីកម្មសខាល្អបើនិយាយអំពីហ៊ុនសែនណែផុយមួយណាឆាប់ស្អុយហ៊ុនសែនស្អុយក្នុងពេលឆាប់ឆាប់អញ្ចឹងយើងត្រូវធ្វើម៉េចអាធ្វើដូចបច្ចុប្បន្នធ្វើដូចបច្ចុប្បន្នគេថាហេបើធ្វើដូចបច្ចុប្បន្នលោកគ្រូអញ្ចឹងមានន័យថាតើពេលណាចង់បោះឆ្នោតបកាច់យកនៅសួរដែរដែរបោះឆ្នោតថាអញ្ចឹងខ្ញុំអ្នកណាយើងបោះឆ្នោតទីតពួកដាក់មកខ្ញុំថាទៅបោះឆ្នោតបកាច់យកស្អីឥឡូវនេះមិនមែនសមរភូមិបោះឆ្នោតទេចាំគណៈបកសង្គ្រោះជាតិដំណើរការកឹមសុខាដោះលែងដឹកនាំគណៈបកអានឹងកម្មយើងពីការបោះឆ្នោតឥឡូវយើងពីការប្រយុទ្ធដើម្បីដណ្ដើមយកប្រជាធិបតេយ្យនៃការបោះឆ្នោតឃើញទេបើនិយាយពីការបោះឆ្នោតទៅបង្កើតគណៈបកទៅទៅបង្កើតអង្គការអីទៅរៃអង្គាសលុយទៅណែដំបូងគេធ្វើអង្គការរៃអង្គាសលុយប្រឆាំងហ៊ុនសែនទៅណែប៉ឹងហ៊ុនសែនទៅ ICC ហ៊ុនសែនអត់ចាប់មិនធម្មតាប្រិយមិត្តធម្មតាសំបីត្រឹមសោនតារាហ្នឹងសំបីសោនតារាប្រើពាក្យថាហ៊ុនសែនចប់ហើយបដូរហ៊ុនសែនចាប់ហើយបដូរធ្វើឲ្យសម្ដេចណាវល់ក្បងវល់ក្បងក្តៅគូតអង្គុយអាលៀកកៅអីដោយសារតែពាកសនារាហ្នឹងគឺជាពាកទស្សនវិស័យដែលធ្វើឲ្យមនុស្សហ្នឹងក្រោកឈរមនុស្សក្រោកឈរបញ្ចប់របបផ្ដាច់ការចុះតម្រាំអ្នកទៅប្តឹងហ៊ុនសែនទៅ ICC ហ៊ុនសែនមិននឹងខ្វល់ផងមូលហេតុអីអាវាតតែហ្នឹងមនុស្សរបស់ហ៊ុនសែនអាហ្នឹងងាយបំផុតបងប្អូនណាហ៊ុនសែនតដែលទៅរឿងតាក់ព្រំខ្មុំតិចអីមិនចឹងដោយសារមនុស្សហ៊ុនសែនហ៊ុនសែនដែលទៅរឿងកឹមវិសនាអីមិនចឹងអាវាតតែមនុស្សរបស់ហ៊ុនសែនហេចុះកឹមវិសនាមែនមនុស្សរបស់ហ៊ុនសែនណាវាដោយប្រយោលយកហ៊ុនសែនណាដែលទៅខឹងនៅគណៈបកវិលៀមអាហ្នឹងមនុស្សហ៊ុនសែនហើយយកហ៊ុនសែនណាដែលទៅខឹងណាអង្គការទៅប្តឹងណាអង្គការប្តឹងហ៊ុនសែនទៅ ICC អូអាហ្នឹងធ្ងន់ណាអេធ្ងន់មែនតើហ្នឹងប្តឹងទៅ ICC បើនិយាយទៅពិភពលោកសឹងតែចាប់ហ៊ុនសែនភ្ជួរកនៅ ICC ផ្ទាត់ពងផ្លាត់ផ្លាត់ផ្លាត់សំហ៊ុនសែនខឹងក្តៅក្រហាយប៉ុន្តែផ្ទុយទៅវិញអ្ហ្មិចបានហ៊ុនសែនមិនដែរចាប់អារម្មណ៍អាហ្នឹងគ្នាហ៊ុនសែនគេធ្វើអញ្ចឹងដើម្បីឲ្យយើងបែកបាក់ស្មារតីចាញ់បោកទៅវិញវាន់ទៅវិកលប្រជាពលហ៊ុនសែនបែកគ្រប់រូបភាពហ្នឹងវាតល់ចុះបើថាគេមិនគ្នាហ៊ុនសែនអានឹងទឹកចិត្តមនសិការរបស់គេណាប្រយោល
ដែលខ្ញុំថាមានអ្នកខ្លះបំរើហ៊ុនសែនដោយប្រយោលអញ្ចឹងណាអានឹងកត្តាទី1កត្តាទី2ប្រិយមិត្តមើលទៅក្នុងសង្គមខ្ញុំនិយាយម្ដងទៀតដើមមួយថ្ងៃមនុស្សពេញវ័យ100,000អ្នក80,000អ្នកសំហ៊ុនសែនកត្តាទី3មើលទៅលើពិភពលោកបច្ចុប្បន្នពិភពលោកព័ត៌មានកាន់តែទូលំទូលាយគេលែងជឿព័ត៌មានប្រឌិតលៀបព័រកែឆ្នៃតៃនិពន្ធរបស់ទូរទស្សន៍គណៈបកប្រជាជនទៀតហើយមិនបានថាចឹងបើឥឡូវយើងឲ្យគណៈឲ្យតតកផ្សាយមើលថាមានតែមើលស្មើសូនារាឥឡូវទូរទស្សន៍សូនារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរគំនិតណាល្បីសុសសាយជុំវិញពិភពលោកនៅក្នុងពិភពខ្មែរឥឡូវប្រជាមិត្តកំពុងតាមដានទស្សនា 2.2 នេះអាកលៃនឹងកតា3នឹងដែលខ្ញុំត្រូវនិយាយថារក្សាស្ថានភាពបច្ចុប្បន្នហើយធ្វើដំណើរតស៊ូទៅមុខកុំឈប់និយាយរឿងបោះឆ្នោតកុំឈប់ខ្លាចមិនបានបោះឆ្នោតហ៊ុនសែនថានេះបើឯងចិត្តខ្លាំងនេះបោះឆ្នោត2022 2023នឹងបាច់ទេបើថាអញ្ចឹងអត់បានចូលបោះឆ្នោតបោះទៅនេះមានថាអីឥឡូវខ្ញុំសួរណាព្រៃជំរិតឲ្យគាត់បោះទៅបើយើងចង់បោះតាំងពី2008កម្មសិក្សាសំស៊ីបកើតបែកគណៈបកទៅបាទសំទុះនៅបរិង្គថ្ងៃនេះក្តៅព្រៃជំរិតបែកញើសក្តៅនៅណែ40អង្សាណា40អង្សាក្តៅដែរសំទុះបើហ៊ុនសែនថាអញ្ចឹងគេថាចិត្តបោះទៅហើយទៅបើចង់បោះឆ្នោតនឹងបបាក់អីបបាក់ម៉េហើយគេថាធ្វើម៉េចធ្វើដូចបច្ចុប្បន្នកម្មសិក្សានៅតែកម្មសិក្សាសំរងស៊ីនៅតែសំរងស៊ីអញ្ចឹងទៅសូនតារាអេងចៃអៀងគណៈបកសង្គ្រោះជាតិនៅតែជាមួយសហគមន៍មន្ត្រាជាតិទៅចេះហ៊ុនសែនថាហ៊ុនសែននឹងពុកផុយទេរស់អត់យូរទេជីវិតនយោបាយរបស់គាត់នឹងគាត់ដើរទៅរកផ្លូវមរណៈឯតើចុះធ្វើម៉េចដើម្បីការពារផ្លូវដាក់ផ្លូវមរណៈនឹងហ៊ុនសែនត្រូវតែស្រែកធ្វើអញខ្លាំងអញមិនចុះចូលអញមិនអោនក្បាលគាត់ត្រូវថាអញ្ចឹងយកបើយើងធ្វើម៉េចថាដើម្បីអីថាយើងភ័យយកបើយើងភ័យយើងទៅលាក់អាវុធទៅលាក់អាវុធហ៊ុនសែនឈ្នះមែនចាំមកធ្វើម៉េចថាថៃថាទៅថៃថាទៅមែនទេគេថាឲ្យមិនបានរបស់ឆ្នោតទី22 2022 2023ថាអត់ទៅទៅបោះម្នាក់ឯងទៅមានពីណាថាអីអា98 2008នឹងបោះម្នាក់ឯងតានាងសកុនមានពីណាគេទៅបោះជាមួយអញ្ចឹងដំណាក់កាលនេះណាប្រិយជំនិតកុំជ្រួលច្បល់ឲ្យសោះយើងធ្វើផ្លូវត្រូវហើយមូលហេតុដែលយើងជ្រួលច្បល់ណែនេះយើងធ្វើខុសនឹងហើយដែលនាំឲ្យចាញ់សម្លុតហ៊ុនសែនដាក់ជម្រើស2នេះសែនយុទ្ធរីទី1ទៅបង្កើតគណៈបកនយោបាយថ្មីគណៈបកសង្គ្រោះជាតិឥឡូវនេះក្រុមគណៈបកសង្គ្រោះជាតិទៅបង្កើតគណៈបកនយោបាយថ្មីមិនបានកាន់អំណាចរឹតតែធ្វើឲ្យហ៊ុនសែនខ្លាំងទៅពីព្រោះកំដរនយោបាយហ៊ុនសែនជួយសង្គ្រោះហ៊ុនសែនជម្រើសទី1ជម្រើសទី2នៅដូចបច្ចុប្បន្នកម្មសិក្សាសមាធិនៅក្នុងផ្ទះនេះសំរងស៊ីមួសុខួរអេងចៃអៀងនឹងសកម្មជននៅក្រៅប្រទេសធ្វើការជាមួយសហគមន៍អន្តរជាតិប្រជាជនរៀបចំនេះការក្រោកឈរជាមួយនឹងកងកម្លាំងប្រដាប់អាវុធធ្វើឲ្យត្បិតតែថ្ងៃនេះវាមិនទាន់មកដល់ប៉ុន្តែបន្តិចម្ដងគំនិតជ្រាបចូលទៅដល់ប្រជាជននៅកងទ័ពកងកម្លាំងប្រដាប់អាវុធឲ្យនេះធ្វើឲ្យហ៊ុនសែននឹងបាក់ឆ្អឹងតើយើងរើសយកមួយណាបើនិយាយឲ្យខ្លីអាវិធីទី1ទៅជួយហ៊ុនសែនមិនបានកាន់អំណាចអាវិធីទី2អត់បានកាន់អំណាចទេតែគ្នាហើយធ្វើហ៊ុនសែនបាក់ឆ្អឹងយកអាបច្ចុប្បន្នហ្នឹងឥឡូវឮថាកុំជ្រួលច្បល់អ្នកណាចង់ទៅបោះឆ្នោតឯងបោះទៅ
មែនទេបើការបោះឆ្នោតនោះស្ថិតនៅក្រោមឆាត់លបោយនំបញ្ចុករបស់គណៈបកប្រជាជនទេកុំទៅឲ្យសោះរក្សាស្ថានភាពដូចបច្ចុប្បន្នគេសួរថាអើបើទៅចឹងទៅរហូតអត់មានអីរហូតទេខ្ញុំបញ្ជាក់ឡើងវិញបើប្រៀបធៀបកម្មសខានិងហ៊ុនសែនកម្មសខាសុខភាពផ្លូវកាយទឹកមុខក៏ល្អសុខភាពផ្លូវចិត្តក៏ល្អហ៊ុនសែនបើនិយាយអំពីសុខភាពផ្លូវកាយណាគឺហាត់ប្រាណចំហមាត់ដើរបេះផ្លែឈើចំហមាត់ណាសុខភាពផ្លូវចិត្តខឹងជេរប្រចោបាតណាបាតណីលែងស្គាល់លោកលែងស្គាល់និស្សិតលែងស្គាល់សខាសាលាលែងស្គាល់ខ្មែរលែងស្គាល់ស្រុកជប៉ុនហ្នឹងគឺបើកឆាកជេរប្រចោការជេរប្រចោគឺជានិមិត្តសញ្ញាតារារេជសិននៃមនុស្សសរសៃប្រសាទមនុស្សដែលនឹងបាត់បង់សតិអារម្មណ៍នៅក្នុងពេលឆាប់ឆាប់នេះថាឲ្យទៅទៅណាហ៊ុនសែនថាឯងបើចឹងនៅចឹងរហូតទៅដល់នៅរហូតក៏នៅទៅដំដចឹងរហូតទៅមានស្អីចុះសម្រាប់អ្នកនៅក្រៅប្រទេសមកនៅយូរយើងចិត្តបានសញ្ជាតិទៅដូចសូនារ៉ា5ឆ្នាំមានសិទ្ធិដាក់សញ្ជាតិឥឡូវ1ឆ្នាំកន្លះ72ឆ្នាំមកនៅយូរនៅទល់បានសញ្ជាតិនឹងទៅមកណាចុះគេថាហេឯងប្រយ័ត្នចោលឆ្អឹងនៅស្រុកខ្មែរអានោះស្រេចតែយើងហើយចោលឆ្អឹងនៅស្រុកក្រៅហេអានោះស្រេចតែយើងគេថាបើចង់ចោលឆ្អឹងស្រុកខ្មែរនឹងបាក់មិនចឹងជីកទៅឲ្យហ៊ុនសែនបាញ់ចោលនៅស្រុកខ្មែរទៅយើងជួនជាតិខ្មែរទៅម្បានគេថាទៅគ្រោះទៅស្រុកខ្មែរគ្រោះថ្នាក់ហើយចុះយើងគេចង់ចោលឆ្អឹងស្រុកខ្មែរទៅដល់ចូលទៅជាប់គុកឬក៏បើថាបើចឹងទៅចូលទៅលោតពីលើយន្តហោះនៅស្រុកខ្មែរទៅអានឹងចោលឆ្អឹងនៅស្រុកខ្មែរហើយប្រធានបទទី2ភ្ជាប់បាទប្រិយមិត្តប្រធានបទទី2វប្បធម៌នយោបាយថ្មីមានទស្សនៈខ្វែងគ្នាប្រទេសកាណាដាខ្ញុំបានដាក់ថាវប្បធម៌នយោបាយថ្មីគឺល្អតែខុសកាលនិងខុសគោលដៅមិនស្គាល់ជំងឺកម្ពុជាហេតុអ្វីប្រិយមិត្តការដែលខ្ញុំលើកឡើងនេះគឺកត្តាវិទ្យាសាស្ត្រអត់មានវ័យប្រហាណណាទាំងអស់កត្តាវិទ្យាសាស្ត្រគឺជាភាសាអង់គ្លេសហៅថា dialogue កិច្ចសន្ទនាគំនិតគឺជាការប្រកួតប្រជែងផ្នែកគំនិតមិនមែនវ័យប្រហាបុគ្គលណាម្នាក់ឡើយខ្ញុំសូមបញ្ជាក់សន្ទរាវ័យប្រហាបុគ្គលណានៅក្នុងកលវិសាស្ត្រនេះគឺខ្ញុំប្រកួតប្រជែងផ្នែកគំនិតស្ដីអំពីនយោបាយថ្មីខ្ញុំទី1មាន3ចំណុចទី1ខ្ញុំជឿជាក់ 100% ថាព្រៀបកុលមានបំណងល្អព្រៀបកុលនឹងមិនបង្កើតគណៈបកនយោបាយទេនឹងមិនបង្កើតគណៈបកនយោបាយទេបំណងរបស់ព្រៀបកុលគ្រាន់តែចង់ធ្វើការផ្លាស់ប្ដូរតាមវិធីអហិង្សានិងវិធីផ្សេងតែប៉ុណ្ណោះទី1មែនទេទី2ដោយសារតែកលតិសៈនេះយើងមិនអាចប្រើប្រាស់វប្បធម៌នយោបាយនេះនៅក្នុងកលតិសៈនេះបានឡើយដែលខ្ញុំឲ្យឈ្មោះថាខុសកាលអ្វីទៅខុសកាលប្រិយមិត្តយើង
មិនអាចទៅសោតទ្រឹស្ដីមនុស្សធម៌យុត្តិធម៌នៅក្នុងរបបប៉ុលពតបានទេតើនៅក្នុងរបបប៉ុលពតវាមានការកាប់សម្លាប់មនុស្សតើយើងប្រឆាំងនឹងការកាប់សម្លាប់មនុស្សទេមានណ៎នេះតើយើងអាចលើកយកទ្រឹស្ដីណ៎មនុស្សធម៌មេត្តាធម៌នៅក្នុងរបបប៉ុលពតបានទេលើកមិនបានទេមូលហេតុអីពីព្រោះប៉ុលពតនៅតែកាន់អំណាចវិធីមានតែមួយគត់គឺបណ្ដេញពួកប៉ុលពតឬក៏ប៉ុលពតបដូរចរិតឈប់កាប់សម្លាប់មនុស្សកសាងជាបែបថ្មីដូចគ្នាដែរណ៎នេះវប្បធម៌នយោបាយថ្មីនេះយើងស្រឡាញ់ប៉ុន្តែมันអាចអនុវត្តនៅក្នុងសង្គមកម្ពុជាបានទេពីព្រោះអំណាចស្ថិតនៅលើជនផ្ដាច់ការហ៊ុនសែនទី3ផ្ទុយមកវិញវប្បធម៌នយោបាយថ្មីនេះគឺជួយហ៊ុនសែនទៅវិញទេខ្ញុំមានហេតុផលហើយប្រិយមិត្តរកកំណត់មកជំទាស់ជាមួយខ្ញុំខ្ញុំដាក់សំណួរដើម្បីឲ្យប្រិយមិត្តស្វែងរកការពិតប្រិយមិត្តសំណួរសំខាន់ណាស់ប្រិយមិត្តណាដែលគេអាចរកឃើញផែនដីរកឃើញចក្រវាលរកឃើញវិទ្យាសាស្ត្របច្ចុប្បន្នកើតចេញពីមនុស្សចេះសួរហើយមនុស្សរកចម្លើយនៅក្នុងប្រពុតត្រាស់ដឹងក៏កើតចេញពីចម្ងល់ថាហេតុអីបានជាមនុស្សស្លាប់មនុស្សឈឺមនុស្សកើតនេះអានឹងគឺត្រូវរកចម្លើយវិទ្យាសាស្ត្រគេថាហេតុអីបានជាព្រះអាទិត្យនឹងវាភ្លឺគេរកអានឹងខ្ញុំចង់បញ្ជាក់ប្រិយមិត្តរៀនសួរឥឡូវខ្ញុំសួរសំណួរដូចតទៅទី1តើអ្នកឯងទទួលស្គាល់ទេថាប្រទេសកម្ពុជាជាសង្គមខ្មៅងងឹតរំលោភសិទ្ធិមនុស្សសម្លាប់លទ្ធិប្រជាធិបតេយ្យណាណៃទទួលស្គាល់ទេបើសួរគណៈបកប្រជាជនយើងបាត់និយាយទេប៉ុន្តែបើសិនជាសួរទៅកាន់ព្រៀបកុលឲ្យគាត់ឆ្លើយថាម៉េចឥឡូវបើសិនជាព្រៀបកុលបានមើលវីដេអូនេះខ្ញុំសួរទៅព្រៀបកុលសួរថាតើយើងទទួលស្គាល់ថាកម្ពុជាបច្ចុប្បន្ននឹងស្ថិតនៅក្នុងភាពខ្មៅងឹតគំរាមកំហែងរំលោភសិទ្ធិមនុស្សទេគាត់មិនអាចឆ្លើយថាអត់ទេបើគាត់ឆ្លើយថាអត់បើអត់ចាំបាច់លើកយកទ្រឹស្ដីនៃវប្បធម៌នយោបាយថ្មីធ្វើអីវាដោយសារតែអ្នកឯងទទួលស្គាល់ថាវាមានបាត់ទៅហើយវាមានបាត់ទៅហើយការពិតគឺថាសង្គមកម្ពុជាវាខ្មៅងងឹតទេវាមែនសំណួរទី2បើសង្គមកម្ពុជាខ្មៅងងឹតនេះតើនរណាដែលធ្វើឲ្យសង្គមកម្ពុជាខ្មៅមានន័យថាសង្គមកម្ពុជាកំពុងតែមានជំងឺតើកម្ពុជាមានជំងឺអ្វីហើយនរណាអ្វីជាមេរោគរបស់កម្ពុជាហាខ្ញុំសួរប្រិយមិត្តទាំងអស់គ្នាឥឡូវនេះមូលហេតុអីបានជាកម្ពុជាខ្មៅងងឹតគំរាមកំហែងរំលោភសិទ្ធិមនុស្សសម្លាប់លទ្ធិប្រជាធិបតេយ្យមែនទេបិទសិទ្ធិសេរីភាពផ្ដាច់ការអានឹងទាំងអស់នឹងគេហៅជំងឺ
តើជំងឺទាំងអស់នោះវាមានមេរោគនៅឯណាមេរោគគឺហ៊ុនសែនមេរោគគឺហ៊ុនសែនណៃទទួលស្គាល់ទេថាសង្គមកម្ពុជាបច្ចុប្បន្ននេះមានមេរោគជាហ៊ុនសែនប្រិយមិត្តមនុស្សយើងប៉ែតបើកាលណាគេរកឃើញមេរោគគឺគេត្រូវសម្លាប់មេរោគអានេះបើនិយាយពីជំងឺគេមិនមែនរកឃើញមេរោគគេទៅរំវងទេមេរោគនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នដែលដើរផ្ទុយអំពីវប្បធម៌ដែលយើងចង់បានវប្បធម៌ថ្មីនេះណាគឺវាដោយសារតែហ៊ុនសែនដើម្បីមានអាទាំងអស់ហ្នឹងទី1តើតែអត់ហ៊ុនសែនទី2ហ៊ុនសែនបដូរអតចរិតកែប្រែតែប៉ុណ្ណឹងអញ្ចឹងអាហ្នឹងដែលខ្ញុំហៅថាខុសកាលណាខុសកាលឬក៏ខុសកលតិស័កហើយខុសគោលដៅអាខុសគោលដៅសំខាន់ណាប្រិយមិត្តបងប្អូនរកអីមកជំទាស់ជាមួយខ្ញុំតើខុសគោលដៅយ៉ាងដូចម្ដេចឥឡូវយើងរកឃើញមេរោគរកឃើញជំងឺកម្ពុជាបច្ចុប្បន្នរំលោភដីធ្លីមែនទេអបាក់អាគីនេះជនអន្តោប្រវេសន៍ស្ថិតនៅក្រោមអំណាចចិនចិនអុកឡុកមែនទេហោមន្ទីរពេទ្យអយុត្តិធម៌សង្គមប្រជាជនរងទុក្ខវេទនាអាទាំងអស់ហ្នឹងគេហៅជំងឺហើយមេរោគគឺហ៊ុនសែនខ្ញុំសួរទៅប្រិយមិត្តនៅពេលណាដែលប្រិយមិត្តក្រុមឈាមឬក៏ប្រិយមិត្តកើតជំងឺមហារីកប្រិយមិត្តមិនទៅពេទ្យព្យាបាលជំងឺមហារីកបែរទៅជាស្ដោះផ្លុំដុំថ្មទៅវិញខ្ញុំប្រៀបធៀបណានេះខ្ញុំប្រៀបធៀបនិវត្តពធនយោបាយថ្មីបច្ចុប្បន្ននេះណាទៅជាការរកឃើញឬក៏មិនស្គាល់ទៅជាការរកឃើញជំងឺមហារីកនៅក្នុងរាងកាយប្រទេសកម្ពុជាប៉ុន្តែបែរទៅជាស្ដោះផ្លុំដុំថ្មអ្ហ៎មិនចឹងបើយើងឃើញរកឃើញមេរោគគឺហ៊ុនសែនយើងត្រូវជួសជុលហ៊ុនសែនអានឹងវិទ្យាសាស្ត្របងប្អូនបើយើងទៅធ្វើអានយោបាយថ្មីនេះរូបភាពនេះគឺជួយហ៊ុនសែនជួយហ៊ុនសែនត្រង់ណាតារាវុធឈឿននេះនេះត្រង់ណាកម្ពុជាមិនខ្មៅងឹតដូចប៉ុលពតសេរីភាពបាត់បង់សម្រាប់បកប្រឆាំងការគ្រប់សិទ្ធិមនុស្សបាត់បង់រងការគំរាមកំហែងហើយបើយើងទៅធ្វើសកម្មភាពជួបជុំណាសកម្មភាពតស៊ូមតិតាមរូបភាពអង្គការតាមរូបភាពបកតូចតូចអានឹងហើយដែលនាំឲ្យហ៊ុនសែនយកពាក្យទាំងអស់យកអាសកម្មភាពទាំងអស់ហ្នឹងណាប្រាប់ពិភពលោកថាណោះឃើញពីណែថាកម្ពុជាអត់សេរីភាពពីណែថាកម្ពុជារំលោភសិទ្ធិមនុស្សពីណែថាកម្ពុជាអត់ប្រជាធិបតេយ្យឃើញអង្គការផ្សេងៗដើរធ្វើបានមកសេរីនឹងហើយឯងធ្វើឯណេះចង់ល្បីផង
ចង់យកមុខមាត់ផងស្រាប់តែទៅជួយហ៊ុនសែនទាំងម្ដងខ្លួនអញ្ចឹងបងប្អូនច្បាស់ជាដាក់សំណួរថាត្រូវធ្វើម៉េចនៅឲ្យស្ងៀមប្រិយមិត្តនៅឲ្យស្ងៀមឬក៏ធ្វើតែវិជ្ជាជីវៈរបស់យើងវិជ្ជាជីវៈរបស់យើងដូចជារងឈុនខាងគ្រូបង្រៀនធ្វើតែវិស័យគ្រូបង្រៀនកម្មករសហជីពធ្វើតែកម្មករសហជីពមែនទេប្រឆាំងអំពើពុករលួយខិតខំរកវិធីធ្វើតែអំពើពុករលួយអានឹងល្អហើយបន្តថាចឹងពីព្រោះការដែលយើងបង្ហាញសកម្មភាពនេះលក្ខណៈសេរីភាពលក្ខណៈប្រជាធិបតេយ្យវាជាការជួយហ៊ុនសែនដែលលើកទឹកចិត្តឲ្យហ៊ុនសែនបន្តកាប់សម្លាប់ប្រជាធិបតេយ្យបន្តទៀតដោយមានយើងជាខែលជាគ្រឿងផ្សំជាបន្លែសម្រាប់ឲ្យពិភពលោកមើលទៅឃើញថាប្រទេសកម្ពុជាមានការគោរពសិទ្ធិមនុស្សបាទចឹងមិនឃើញទេប្រៀបកលដើរធ្វើបានមកសរៃហ្នឹងមានស្អីប្រិយមិត្តណាដើម្បីចូលរួមជាមួយសង្គមខ្មៅងឹតហើយបំភ្លឺវាមាន2សំខាន់សំខាន់ទី1អត់អាចប្រកែកបាននៅលើពិភពលោកប្រទេសណាក៏ដោយនៅជាមួយគណៈបកប្រឆាំងនៅជាមួយគណៈបកប្រឆាំងគឺធ្វើសកម្មភាពតាមគណៈបកប្រឆាំងពីព្រោះមានតែបកប្រឆាំងដែលមានចលនានយោបាយទៅផ្លាស់ប្ដូរមេរោគបានជុំដាច់ការបានទី2បើយើងឯករាជ្យអង្គការសង្គមស៊ីវិលនៅឲ្យស្ងៀមមែនទេបើខ្ញុំនៅស្រុកខ្មែរខ្ញុំជាអង្គការមួយគេសម្ភាសខ្ញុំខ្ញុំមិនទៅឆ្លើយផងខ្ញុំមកឆ្លើយទេកុំថាឡើយខ្ញុំធ្វើសកម្មភាពសូមបីតែឆ្លើយខ្ញុំឆ្លើយផងប្រិយមិត្តសួរថាអេហេតុអីបានលោកគ្រូមិនឆ្លើយឧទាហរណ៍ថាខ្ញុំប្រធានអង្គការនេះមនុស្សសធរអន្តរជាតិនៅកម្ពុជាមួយចុះអ្នកកសែតមកសួរខ្ញុំតើលោកយល់យ៉ាងណាដែរចំពោះនេះបັບចំពោះនយោបាយនៅក្នុងប្រទេសកម្ពុជាខ្ញុំឆ្លើយតែមួយម៉ាត់ទេខ្ញុំឆ្លើយថាខ្ញុំមិនធ្វើការអត្ថាធិប្បាយទេនៅក្នុងកលតិសៈនេះខ្ញុំនិយាយចឹងណាមូលហេតុអីបានខ្ញុំនិយាយចឹងពីព្រោះខ្ញុំចង់បញ្ជាក់ថានិយាយវាអត់កើតនិយាយវាអត់កើតបើសិនជាខ្ញុំព្យាយាមអត្ថាធិប្បាយយើងត្រូវអញ្ចេះយើងត្រូវអញ្ចោះអានឹងហ៊ុនសែនអទេមិនចឹងសេរីភាពឯការពិតនៃរបបហ៊ុនសែនវាអត់សេរីភាពឯយើងនេះខិតខំធ្វើជាស្រោមឲ្យឃើញលេចចេញនូវរូបភាពសេរីភាពអានឹងហើយដែលហៅថាជួយហ៊ុនសែនអានេះខ្ញុំប្រកួតកំណត់ទេខ្ញុំប្រកួតកំណត់ទេហើយខ្ញុំនិយាយម្ដងទៀតប្រិយមិត្តកុំវាយប្រហារបកគលហើយខ្ញុំជឿជាក់ 100% ថាព្រៀបកុលមានបំណងល្អគាត់មិនបង្កើតគណៈបកទេហើយខ្ញុំក៏ផ្ដាំទៅព្រៀបកុលរឿងមួយកុំសូវប្រតិកម្មអារឿង Facebook គេថាបង្កើតចេះបង្កើតចុះពេកមានពេលខ្លះអាពួកនឹងគណៈបកប្រជាជនឬក៏ក្រុមអ្នកបំបែកគេទៅចាក់ដើម្បីឲ្យច្រឡោតតែប៉ុណ្ណោះបើយើងកាន់តែប្រតិកម្មអានឹងគេកាន់តែនេះនិយាយតែម្ដងទៅបានតែអត់អត់ហ្នឹងមិនបន្តែចឹងប្រិយមិត្តណាបច្ចុប្បន្ននេះបើសាកនៅស្រុកកូរ៉េសាកអីស្រុកកូរ៉េឆ្លោះគ្នាដឹងមានអខោនទៅកាត់តរូបមានស៊ីណនផ្សេងទៅមានអាសង្ហាផ្សេងទៅហើយស៊ីណនអាសង្ហាហ្នឹងតែមិនដឹងទៅយកអារូបដែលគណៈបកប្រជាជនកាត់តវាយប្រហារខ្លួនទៅផុសបែកម៉ាំងពេញហ្នឹងអ្នកខ្ញុំប្រាប់អា
ាហ្នឹងឬកុំព្យូទ័រមេរោគចូលប្រិយមិត្តជួនកាលណាបើឃើញគេកាត់តរូបសូនតារាណែដាក់រូបផ្កាយទី1ខ្ញុំសូនតារាយកទៅបង្ហោះមិនបើថាចឹងកាត់ឲ្យកាត់ទៅហើយចង់ឈ្នះខ្ញុំចង់ឈ្នះខ្ញុំយកទៅខ្ញុំឲ្យឈ្នះទី2ហើយបើខ្ញុំមិនថាចឹងអាជួនកាលគណៈបព្វជិជនគេចាក់យើងឆ្លោះគ្នានឹងហើយយើងទៅយកអានឹងបំផុសគោលលំនងរបស់គេគេចង់ហែកគេចង់ឲ្យយើងខំគ្នាហើយដល់យើងយកអានឹងមកបង្ហោះខំគ្នាមែនអាផ្ទះដៃអបអសាទរអានេះគេរកនឹកគេរកនឹកអាសាសំលេងយើងនិយាយធម្មតាគេថាបែកធ្លាយណាគេថាបែកធ្លាយអញ្ចឹងទៅឧទាហរណ៍អាសាសូនតារានិយាយជាមួយបណ្ណាធម្មតាហើយចាំបែកធ្លាយយូរហើយមិនក៏មិនបញ្ចេញបកាច់យកតែទើបបញ្ចេញឯពេលហ្នឹងអានេះវាគេចង់ចាក់ឲ្យយើងបែកគ្នាហ្នឹងណាហើយយើងយកអាហ្នឹងទៅវេចញែកបកស្រាយវាខុសអញ្ចឹងបានជាសរុបសេចក្តីមកណា delete you និង samadium វប្បធម៌នយោបាយថ្មីនេះគំនិតល្អហើយគំនាំគ្នាវាយបកគលវាយគំនិតវេចញែកដូចសូក្រាតវេចញែកដូចអ្នកវិទ្យាសាស្ត្រឆ្លោះគ្នាអ្នកវិទ្យាសាស្ត្រឆ្លោះគ្នារឿងផែនដីមូលផែនដីតប៉ែកឆ្លោះត្រឹមគំនិតបានហ្នឹងមែនទេគំនិតហ្នឹងគុំទៅវាយបកគលថាលៀបពណ៌នេះនោះអត់ទេខ្ញុំអត់អីទេខ្ញុំវាយគំនិតទេគឺវាខុសកាលវាប្រៀបបីដូចជាសោតទ្រឹស្ដីមនុស្សធម៌នៅក្នុងរបបប៉ុលពតមានតែបញ្ចប់របបប៉ុលពតទេដើម្បីឲ្យមានបព្វធននយោបាយថ្មីត្រូវស្គាល់ជំងឺកម្ពុជាហើយជំងឺកម្ពុជាមានមេរោគជាហ៊ុនសែនទី1ត្រូវតែរួមដៃគ្នាមានតែការរួមដៃមានរូបភាពពីរឬខ្ញុំនិយាយអម្បាញ់មិញគឺរូបភាពនៅជាមួយបព្វឆាំងនិងរូបភាពនៅឲ្យស្ងៀមគ្រាន់តែបងប្អូនបងប្អូនដែលឃើញគេបដកម្មបិទមាត់ទេគ្រាន់តែអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជានៅឲ្យស្ងៀមបិទមាត់ទេក៏បង្ហាញពីភាពខ្មៅងងឹតជាការចូលរួមបង្ហាញថាយើងមិនពេញចិត្តទៅហើយបងប្អូនដែលឃើញគេយករូបដេមាត់ទេបងប្អូនដែលឃើញគេបដកម្មបិទម៉ាស់ទេបងប្អូនដែលឃើញគេធ្វើអីទេមែនទេនៅឲ្យស្ងៀមបើថាយើងធ្វើកិច្ចការអីធ្វើតែកិច្ចការនឹងទៅបានហើយការនៅស្ងៀមរបស់យើងគឺជាការជួយលាតត្រដាងអំពីភាពព្រៃផ្សៃអីមិនចឹងបើវាមិនព្រៃផ្សៃធ្វើម៉េចនឹងយើងអត់ហ៊ានកម្រើកបើយើងកម្រើកម៉េចនឹងឲ្យថាព្រៃផ្សៃបាននាំឲ្យគេយល់ច្រឡំទេនាំឲ្យគេយល់ច្រឡំទេអានឹងយើងសកម្មភាពពីរនេះណាអញ្ចឹងបាននិយាយខ្ញុំថាវាខុសកាលវាខុសកាលទីសាហើយវាខុសគោលដៅទៅទៀតជំងឺនៅវិហុនសែនណោះវាប្រៀបបីដូចជាមនុស្សកើតមហារីកប៉ុន្តែបែរទៅជាស្ដោះផ្លុំដុំថ្មទៅវិញត្រូវមើលជំងឺមហារីកជំងឺនៅវិហុនសែនត្រូវទៅស្ដោះផ្លុំនៅហ៊ុនសែនណោះនេះមិនមែនទៅស្ដោះផ្លុំឬក្រៅសៃវានេះទេអញ្ចឹងខ្ញុំជាការប្រកួតកំណត់របស់ខ្ញុំគឺថាការដែលធ្វើចលនាវេទិកានយោបាយនេះជជែកស្អីក៏ដោយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក្នុងកំឡុងពេលដែលកម្ពុជាកំពុងតែខ្មៅងឹតគឺជាការជួយហ៊ុនសែនទៅវិញទេហើយមិនមែនមានន័យថាប្រៀបកលឬក៏អ្នកដទៃនឹងចង់ជួយហ៊ុនសែនទេគាត់ចង់ជួយឲ្យមានការផ្លាស់ប្ដូរទេប៉ុន្តែជួនកាលនេះការរកឃើញនៅគំនិតអីមួយវិទ្យាសាស្ត្រអីមួយណាវានាំឲ្យមានភាពអវិជ្ជមានដោយអចេតនាវានាំឲ្យអាគំនិតរបស់យើងសកម្មភាពរបស់យើងនឹងវាទៅជាជួយហ៊ុនសែនដោយអចេតនាដែលសូក្រាតទស្សនវិទូល្បីនៅប្រចាំប្រទេសនៅក្រិចគាត់ថាចេះមែនទេគាត់ថាគ្មានណាម្នាក់ធ្វើខុសដោយចេតនាឡើយមនុស្សធ្វើខុសវាដោយសារតែមនុស្សនឹង
ណាអចេតនាមានពេលខ្លះណាអានឹងគាត់ចង់សម្ដៅទៅលើមនុស្សដែលមានគតិបណ្ឌិតធ្វើខុសដោយសារតែអចេតនាតែប៉ុណ្ណោះឯងបាទប្រធានបទទី3ប្រិយមិត្តសំខាន់ប្រធានបទទី3សំខាន់ប៉ុន្តែនិយាយខ្លីដោយសារនិយាយច្រើនសំណួរស្លាប់ដួលអាគារនៅក្រុងប្រស័យអនុស្លាប់28អ្នករបួស26អ្នកអ្នកដឹកនាំឲ្យមានការស្លាប់28អ្នកនិងរបួស26អ្នកត្រូវបានដំឡើងឋានន្តរស័ក្តិរហូតដល់ទៅផ្កាយ4ទី1យើងសរបញ្ជាក់ឲ្យឃើញថាការដែលដឹកនាំខេត្តមួយនាំឲ្យដួលអាគារស្លាប់ប៉ុណ្ណឹងចោះតម្រាំទៅដឹកនាំក្រសួងការពារជាតិដួលជាតិប៉ុណ្ណាទៅនៅលើពិភពលោកជើងនេះគេដាក់ទោសអ្នកប្រព្រឹត្តខុសឯនៅកម្ពុជាគឺគេយកមនុស្សឃាតករអចេតនាទៅដឹកនាំមនុស្សបំផ្លាញកាន់តែខ្លាំងគឺឡើងទូនីតិកាន់តែខ្លាំងអញ្ចឹងខ្ញុំសម្លឹងមើលទៅណាប្រិយមិត្តខ្ញុំដាក់សំណួរសួរថាហេតុអ្វីប្រិយមិត្តហេតុអ្វីបានជាសម្លាប់មនុស្សត្រូវដំឡើងបំស័កខ្ញុំថាសម្លាប់ព្រោះស្លាប់ដោយអចេតនាដោយហេតុផល3យ៉ាងហេតុផលទី1សំខាន់ហេតុផលទី1វាជារោគសញ្ញាបញ្ជាក់ថាហ៊ុនសែនរបបហ៊ុនសែនចិត្តស្លាប់ហើយរបបហ៊ុនសែនចិត្តស្លាប់ហើយហេតុអ្វីពីព្រោះបើយោងតាមការតែងតាំងយន់មីនដែលជាឃាតករអចេតនាសម្លាប់ជីវិតប្រជាជន28អ្នករបួស26អ្នកឡើងបុណ្យស័កអានឹងប៉ុលពតដូចប៉ុលពតបងបងប្អូនចំនួនប៉ុលពតឡើងបុណ្យស័កដោយសារអីដោយសារសម្លាប់មនុស្សឥឡូវរបបហ៊ុនសែនឡើងបុណ្យស័កដោយសារអីសម្លាប់មនុស្សអត់ខុសគ្នាទេប៉ុន្តែខ្ញុំចង់និយាយថាហេតុអីនឹងរំជួលនឹងពិសិដ្ឋផ្សេងបានជាវាជារោគសញ្ញាថារបបហ៊ុនសែនចិត្តដួលរលំហើយដូចអាគារនឹងអញ្ចឹងរបបហ៊ុនសែនតាមរយៈការតែងតាំងយន់មីនជាភ័ស្តុតាងថាចិត្តដួលរលំដូចអាគារអញ្ចឹងមូលហេតុអ្វីពីព្រោះរបបហ៊ុនសែនបច្ចុប្បន្នប្រៀបបីដូចជាទូកធ្លុះធ្លាយរងការផ្ជុះនៅកណ្តាលសមុទ្រណែនៅកណ្តាលសមុទ្រឬក៏ប្រៀបបីដូចជាមនុស្សដែលលង់ទឹកនៅកណ្តាលទលេមនុស្សមួយក្រុមដែលលង់ទឹកនៅកណ្តាលទលេបងប្អូនខ្ញុំសួរខ្ញុំនិយាយការពិតនៅពេលដែលមនុស្សលង់ទឹកគេជួយមនុស្សតាមរបៀបណាខ្ញុំប្រាប់មនុស្សលង់ទឹក
កុំចោះទៅទាញប្រយ័ត្នស្លាប់ទៅដែរបើទឹកជ្រៅហេតុអីពីព្រោះមនុស្សលងទឹកសវ៉ាតោងតាក់ប៉ះអីអោបនឹងប៉ះស្អីអោបនឹងបើមនុស្សលងទឹកយើងចូលទៅជួយមួយស្លាប់មួយចូលទៅជួយពីរស្លាប់ពីរចូលទៅជួយ3ស្លាប់3ចូលទៅ5ស្លាប់ទាំង5គឺគេមានឧបករណ៍ដូចជាបោះឈើឲ្យតោងឬក៏ដូចជាបោះកម៉ាឬក៏មនុស្សនោះគេមានឧបករណ៍ពាក់ដើម្បីអណ្ដែតអានឹងគេអាចទៅជួយបានគណៈបកហ៊ុនសែនគណៈបកប្រជាជនបច្ចុប្បន្នណាប្រៀបបីដូចជាមនុស្សលងទឹកចឹងបងប្អូនណាគឺខិតខំអោបក្រសោបគ្នាអោបក្រសោបគ្នាមិនថាអ្នកនោះជាឃាតករមិនថាអ្នកនោះជាមនុស្សស្លូតត្រង់មិនថាអ្នកនោះជាមនុស្សកាចសាហាវទេគឺអោបមកឥឡូវបើសិនជាគណៈបកប្រជាជនហ៊ុនសែនជាបកខ្លាំងគណៈបកខ្លាំងគេដកចេញមានអីប្រយមិត្តដូចបាល់ទាត់ក្រមជំនឿជាតិខ្មែរបាល់ទាត់ខ្មែរខ្លាំងទាត់ឈ្នះប្រទេសនេះនេះណាគឺអត់មានច័ន្ទវឌ្ឍនាការណាគ្រូអត់មានខ្លាចដកទេអត់មានសំណោះច័ន្ទវឌ្ឍនាការទេណាគេអត់ស្ដាយទេហ្នឹងដូចគ្នាគេមិនដែលទៅស្ដាយរបស់ស្អុយរបស់រលួយដែលនាំឲ្យប៉ះពាល់ផលប្រយោជន៍ជាតិទេប៉ុន្តែបើក្លឹបនៅក្នុងប្រទេសកម្ពុជាអត់ដកច័ន្ទវឌ្ឍនាការហើយស្ដាយមានន័យថាម៉េចមានន័យថាវាអត់មានអីអស្ចារ្យអត់មានអស្ចារ្យអញ្ចឹងមានន័យថាគណៈបកប្រជាជនណាដូចមនុស្សដែលលងទឹកដូចទូកនៅកណ្ដាលទន្លេយំអោបគ្នាមិនអាចប្រឡែងណាបានទាំងអស់ហើយការដែលហ៊ុនសែនខិតខំទៅជូតទឹកភ្នែកខិតខំទៅថ្លែងសារឯនេះណាគ្រាន់តែជាពីណាប្រជាពិធត់តែប៉ុណ្ណោះបើហ៊ុនសែនខ្លាំងបើគណៈបកប្រជាជនខ្លាំងមិនខ្លាចនឹងដកកីឡាករមិនខ្លាចនឹងជំរុះចោលមន្ត្រីពុករលួយមន្ត្រីដែលនាំឲ្យស្លាប់មនុស្សដោយសារតែវាខ្សោយវាអត់ហ៊ានអត់ហ៊ានណាបោះទៅពួកគណៈបកប្រជាជនអានឹងជារូបភាពមួយបង្ហាញឲ្យឃើញវាយគ្នាក្នុងគណៈបកបិចស្រឹមមែនទែនចាប់ផ្ដើមអត់ហ៊ានដកនៅនេះខ្លាចនៅនេះកាន់ជើងរៀងខ្លួនទៅនាំឲ្យផ្ទុះផ្ទុះនៅក្នុងគណៈបកប្រជាជនអញ្ចឹងត្រូវតែមានវិធីថ្នមចិត្តតាមរយៈការដំឡើងបុណ្យស័ក្តិអញ្ចឹងហេតុផលទី1នេះបញ្ជាក់ឲ្យឃើញថាគណៈបកប្រជាជនកំពុងតែរងផ្ជុះលិចទឹកកណ្ដាលទលីចឹងប្រិយមិត្តបានទេចាំមើលទៅជាចំណុចល្អទេហេតុផលទី2បញ្ជាក់ឲ្យឃើញថាដើម្បីคลายជាអ្នកដឹកនាំណាខ្ញុំក្មេងខាវីដាងនៅក្នុងរដ្ឋាភិបាលគណៈបកប្រជាជនត្រូវតែបំភ្លេចបំផ្លាញនិងសម្លាប់មនុស្សខ្ញុំមានឧទាហរណ៍ឧទាហរណ៍ច្បាស់ទី1យន់មីនក្រោយពីសម្លាប់មនុស្សអចេតនា28នាក់និងរបួស26នាក់ឡើងផ្កាយ4អុកញ៉ានៅក្នុងប្រទេសកម្ពុជាដែលឡើងផ្កាយទាំងអស់ស្ទើរតែទាំងអស់សុទ្ធតែជាមនុស្សដែលមានប្រវត្តិកាប់បំផ្លាញព្រៃឈើលុបបង្លុបសមុទ្រកាយភ្នំយករ៉ែមែនទេបងគៀងចិនអញ្ចឹង
អានេះគឺជាភស្តុតាងមួយបញ្ជាក់ថានៅក្នុងគណៈបកប្រជាជនដូចដែលខ្ញុំនិយាយកាលពីសប្តាហ៍មុនថ្ងៃអាទិត្យថ្ងៃអាទិត្យសប្តាហ៍មុនថាគណៈបកប្រជាជនអ្នកដែលសាហាវព្រីផ្សៃយងខ្នងបំភ្លេចបំផ្លាញកັບសម្លាប់គេយកទៅឲ្យកាន់តំណែងដឹកនាំឯអ្នកចេះដឹងគេយកទៅឲ្យកាន់តំណែងបច្ចេកទេសអត់អំណាចឯចំណែកអ្នកលេមលើមគេដាក់ងារគេដាក់បុណ្យស័កឲ្យវាលូតសบายដើម្បីស្រួលប្រើតែប៉ុណ្្នឹងឯងអានឹងជាភស្តុតាងវាបញ្ជាក់ឲ្យឃើញថាដើម្បីថ្លាយទៅជាគណៈដឹកនាំរបស់គណៈបកប្រជាជនត្រូវតែសម្លាប់មនុស្សនិងណែបំភ្លេចបំផ្លាញជាតិមានអីខុសនិយាយថាអេអាចកែរត់ចោលស្រុកហើយនិយាយខុសហើយហើយចុះខ្ញុំលើកឧទាហរណ៍តែរឿងយន្តមានមួយទៅស្លាប់28របួស26ម្នាក់បងគៀងហ៊ូឡើងបនស័កឡើងផ្កាយអានឹងប៉ុលពតជាគ្នាសម្លាប់មនុស្សឡើងផ្កាយបងប្អូនអានឹងវាមានស្អីតើមានភស្តុតាងណាបញ្ជាក់ខុសពីនោះណែមានភស្តុតាងបញ្ជាក់ខុសពីនោះនេះចំណុចទី3ហ៊ុនសែនប្រមាថមើលងាយជីវិតអ្នកដែលស្លាប់យកលុយអែងតែខ្លួនមានលុយយកទៅគប់យកទៅគប់ក្បាលប្រជាជនអានេះគេហៅថាស្លាប់បងលុយស្លាប់28ស្លាប់នឹងរបួសលាក់ឈ្មោះក្រុមហ៊ុនចិនអត់ឲ្យដឹងមិនត្រឹមតែលាក់ឈ្មោះស្លាប់ក្រោយពីស្លាប់នឹងរបួសលាក់ឈ្មោះចេញលុយចំនួនដំឡើងបុណ្យស័ក្តិអានេះគឺជាការប្រមាថមើលងាយអ្នកស្លាប់ដោយមើលថាឲ្យតម្លៃថាជីវិតពលរដ្ឋកម្មករប្រជាជនធម្មតាគឺមានតម្លៃស្មើនឹងលុយហ៊ុនសែន 3-40,000 ដុល្លារតែប៉ុណ្ណោះព្រះជាម្ចាស់ខ្ញុំសួរយើងឥឡូវនេះបងប្អូនតិចឃើញអញ្ចឹងទៅដុតផ្ទះខ្លួនឯងដើម្បីឲ្យហ៊ុនសែនឲ្យលុយហ៎ខ្ញុំសួរថាតើជីវិតបងប្អូនមានតម្លៃប្រមាណលានដុល្លារសូមបងប្អូនពលរដ្ឋខ្មែរឲ្យតម្លៃជីវិតមិនអាចដាក់លក់នៅលើទីផ្សារបានទេអត់មានតម្លៃត្រឹមលុយហ៊ុនសែនបានទេបងប្អូនឃើញស្ដាយនៅភ្នែកហ៎ណាក្រោយពេលដែលបងប្អូនសាច់ញាតិស្លាប់ហ៊ុនសែនលើកទឹកចិត្តអ្នកសម្លាប់ភ្លាមធ្វើបានបងប្អូនការឲ្យបុណ្យស័ក្តិឬពានរង្វាន់ណាឈឹមនុតនឹងឯកគុណធាស្មើនឹងនិយាយថាធ្វើបានល្អសម្លាប់បានល្អអានឹងមិនចឹងដូចយើងរៀនប៉ាកែគេឲ្យអីរឹតនឹងសុខហេងរឹតមីស្ទ័រយើងរៀនប៉ាកែគេឲ្យបាំងសរសើរមន្ត្រីយោធាមន្ត្រីស៊ីវិលធ្វើល្អគេដំឡើងតួនាទីបុណ្យស័ក្តិមានធ្វើបានល្អដល់តាយន់មីនសម្រាប់មនុស្សអចេតនា28របួស26ឡើងផ្កាយសម្រាប់បានល្អបើយ៉ាងដូច្នោះតើណែជីវិតខ្មែរពលរដ្ឋជីវិតពលរដ្ឋខ្មែរនឹងហ៊ុនសែនត្រូវការលុយប្រមាណដើម្បីទិញក្បាលទិញជីវិតមនុស្សជាការប្រមាថជីវិតធ្ងន់ធ្ងរណាស់នៅក្នុងការដំឡើង
បុណ្យស័ក្តិគិតតកអចេតនាចំណុចទី4លើសពីចំណុចទី3គឺជាការប្រមាថមើលងាយមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅក្នុងគណៈបកប្រជាជនបងប្អូនបើខ្ញុំនិយាយមិនពិតនិយាយថាស្បត់បន្តិចទៅចុះរៀនតាមហ៊ុនសែនឲ្យរន្ទះបាញ់ទៅចុះមែនទេបើខ្ញុំនិយាយមិនពិតណាឲ្យធ្លាក់យន្តហោះស្លាប់ទៅចុះនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធប៉ូលីស PM នគរបាលមាននរណាដែលធ្វើការអស់មួយជីវិតសំបីតែសាក់មួយមិនបានផងវាបង្ហាញពីភាពអយុត្តិធម៌នៅក្នុងជួរកងកម្លាំងប្រដាប់អាវុធបងប្អូនមើលកងកម្លាំងប្រដាប់អាវុធនៅក្នុងប្រទេសកម្ពុជាអ្នកខ្លះស្លាប់អ្នកខ្លះពីការដៃអ្នកខ្លះពីការជើងអ្នកខ្លះចូលនិវត្តអ្នកខ្លះធ្វើការបម្រើជាតិរាប់សិបឆ្នាំមែនទេយើងរកតែគេដំឡើងមិនបានផងឯចំណែកយន្តមានគ្រាន់តែសម្លាប់មនុស្ស828នាក់ឡើងទៅផ្កាយ4ឯចុះបងប្អូនយើងទាំងអស់នៅក្នុងប្រទេសកម្ពុជាតើវាយ៉ាងម៉េចចុះចវាយខេត្តដីទៀតដែលខិតខំបំពេញកិច្ចការល្អហេតុអីបានជាមែនទេហេតុអីបានជាមិនឡើងបនស័កវាអយុត្តិធម៌សម្រាប់កងកម្លាំងប្រដាប់អាវុធវាអយុត្តិធម៌សម្រាប់ចវាយខេត្តនៅក្នុងប្រទេសកម្ពុជាដែលគេធ្វើការល្អប៉ុន្តែត្រូវបានគេបំភ្លេចចោលណែនេះទៅលើកកម្ពស់ឃាតកោអចេតនាវាគឺជាការប្រមាថមើលងាយដល់គណៈបកប្រជាជនដែលខិតខំធ្វើការបម្រើហ៊ុនសែនរាប់សិបឆ្នាំរហូតបានត្រឹមតែគេប្រើឲ្យជាសោណារាមិនបាច់ទៅថៃទេបងប្អូនគណៈបកប្រជាជនធ្វើការសឹកគូតខោអ្នកខ្លះស្រាប់តែទីសវណ្ថាណែនេះគ្រាន់តែចូលគណៈបកប្រជាជនមិនទាន់បានមួយខែផងខ្លាចទៅជាអ្នកមានមែនបងប្អូនត្រូវគិតមើលមើលអញ្ចឹងតើវាអយុត្តិធម៌ប៉ុណ្ណាទៅអញ្ចឹងវាបង្ហាញថាហ៊ុនសែននឹងមិនខ្លាចធ្វើអ្វីអ្វីទាំងអស់ឲ្យតែគាត់កាន់អំណាចអានេះបើយើងមើលទៅក្នុងគណៈបកប្រជាជនណាមើលទៅក្នុងគណៈបកប្រជាជនណាតើគណៈបកប្រជាជនទាំងកងកម្លាំងប្រដាប់អាវុធមែនទេទាំងសមាជិកទាំងមន្ត្រីរាជការតើបងប្អូនយល់ថាយុត្តិធម៌អត់យល់ជាយុត្តិធម៌អត់ហើយបើខ្ញុំនិយាយខុសថាឲ្យរន្ទះបាញ់ទៅចុះអាកន្លែងនឹងហើយបើខ្ញុំនិយាយខុសណាតើអ្នកឯងរកផ្ោះតាងឯងមកបញ្ជាក់ប្រាប់ខ្ញុំតើនៅក្នុងនេះកងកម្លាំងប្រដាប់អាវុធនៅក្នុងជួរមន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាមាននរណាម្នាក់នេះដែលសម្លាប់មនុស្សឡើងបនស័កអត់មានអញ្ចឹងអានឹងឯងជាផ្ោះតាងថាគណៈបព្វជិជនចិត្តស្លាប់ហ่ะវាប្រៀបបីដូចជាមនុស្សលង់ទឹកអញ្ចឹងមានតែមនុស្សចិត្តស្លាប់ទេដែលស្រវាអោបគ្នាមែនទេក្មេងខ្ញុំក្មេងខាវីដាដែលស្រវាអោបគ្នានឹងណាសារ៉ាហ្វុតក្រៅពីនឹងគឺវាអត់មានទេអញ្ចឹង4ចំណុចនេះណាប្រិយមិត្ត
ទី1គណៈបកជាជនចិត្តស្លាប់ហើយបានត្រូវការអោបប្រសើរគ្នាខ្សោយណាស់បើគណៈបកប្រជាជនខ្លាំងមិនធ្វើអញ្ចឹងអត់ខ្លាចបោកកីឡាករចឹងអត់ខ្លាចអត់ត្រូវឬអីប្រយោជន៍ចិត្តគិតកោមែននេះយកចឹងទៅតែមានអីមែននេះក្រុមហ៊ុនមួយធ្វើការបង្កើតតែនឹងធ្វើការនេះទៅណាទៅមានអីត្រូវយកចិត្តមនុស្សម្នាក់ដើម្បីបំផ្លាញប្រទេសជាតិមួយទាំងមូលវាអត់មានមែននេះទី2គឺជាការប្រមាថអាយុជីវិតនេះចាត់ទុកជីវិតមនុស្សស្មើនឹងលុយយកលុយទៅទិញទី3គឺអយុត្តិធម៌ចំពោះគណៈបកប្រជាជននិងកងកម្លាំងប្រដាប់អាវុធអញ្ចឹងហេតុផលនេះណាប្រិយមិត្តគឺសរបញ្ជាក់ឲ្យឃើញថាការផ្លាស់ប្ដូរត្រូវការណាស់ហើយក្នុងមួយថ្ងៃប្រព័ន្ធផ្សព្វផ្សាយទូទាំងពិភពលោកបានបញ្ជាក់យ៉ាងច្បាស់ថាមួយថ្ងៃបើមានមនុស្សគ្រប់អាយុ100,000អ្នកមនុស្ស80,000អ្នកស្អប់របបផ្ដាច់ការហ៊ុនសែន20,000អ្នកចុះថាស្រឡាញ់ហើយវាកាន់តែកើនឡើងហេតុអីហេតុអញ្ចឹងឥឡូវខ្ញុំសួរតើគណៈបកប្រជាជនខ្លួនឯងកុំចាំបាច់ដល់អ្នកដទៃតើយល់យ៉ាងដូចម្ដេចយល់យ៉ាងដូចម្ដេចសម្រាប់មនុស្សឡើងផ្កាយបងប្អូនណាសម្រាប់មនុស្សឡើងផ្កាយអញ្ចឹងវាគឺជាតម្លៃរបស់ហ៊ុនសែនទេខ្ញុំនិយាយនេះវាបញ្ជាក់ឲ្យឃើញថាអ្វីដែលហ៊ុនសែនធ្វើគឺបោកប្រិយមិត្តមុននឹងបញ្ចប់ចាំរូបមន្តហ៊ុនបោកនឹងសែនស្មើគម្រាមបោកបោកហ៊ុនសែនស្រក់ទឹកភ្នែកក៏បោកហ៊ុនសែនថាដកក៏បោកហ៊ុនសែនថានេះកំតិចក៏បោកថាស្អីក៏បោកដែរបើនិយាយឲ្យខ្លីទៅបច្ចុប្បន្ននៅសល់តែមួយគត់គឺគាត់រោគចិត្តវងវែងវងវាន់ត្រឡប់ត្រលិនកាយកប់ត្រឡប់ជន់ទៅហើយបាទអញ្ចឹងប្រិយជំនិតខ្ញុំសូមបញ្ចប់នៅប្រធានបទទី2របៀបវរៈទី2តែត្រឹមនេះដែលស្នែង10,000ឆ្នាំយើងឈានចូលទៅដល់របៀបវរៈទី3គឺសំលួចម្លោយនិងបញ្ហាផ្សេងផ្សេងប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សោនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គណិតបាទបាទស្ដេចខ្លាបាទប្រហាជនក្បត់ជាតិសំរាំស៊ីបាទដូចស្ដេចខ្លាហ្នឹងនេគាត់មិនដឹងជាពាក់ស័កប្រមាណទេប៉ុន្តែបើសិនជាគាត់មានចិត្តស្រឡាញ់យុត្តិធម៌តែបន្តិចនេះបើសិនជាឲ្យគាត់ជ្រើសរើសរវាងប្រអប់ពីណារវាងតែងតាំងឃាតករនិងដាក់ទោសឃាតករខ្ញុំជឿថាគាត់រើសយកដាក់ទោសឃាតករហើយបើទោះជាគាត់ជាសោនរាតែបើសិនជាគំនិតគាត់មានទឹកចិត្តស្នេហាយុត្តិធម៌នឹងអំពើល្អដែរវាចុះហេតុអ្វីបានជាសោនរានិយាយអប់រំឲ្យស្រឡាញ់យុត្តិធម៌នឹងអំពើល្អបែរជាជេរវាដោយសារតែជាប់ឃូក្បាលនេះកំហឹងអានឹងគេហៅថាឌីកំហឹងឌីកំហឹងហ្នឹងគឺខ្មែរយើងមួយទៅគេហៅចងអាឃាតពីនាយបងប្អូនចងអាឃាតពីនាយហ្នឹងគឺមនុស្សអត់ចេះហេតុផលទេមែននេះបើទោះថាមនុស្សហ្នឹងនេះនិយាយត្រូវត្រឹមត្រូវសច្ចៈបើសិនជាខុសមែននេះអានឹងគេមានពាក្យតមកគេមានពាក្យថាចេះចុះចេះចុះដល់បើយើងនិយាយត្រូវមើលទៅវាប្រកែកវាកើតឧទាហរណ៍ថាមនុស្សលោតពីលើអាគារទី7ក្បាលមកមុនលើអត់ណាលើដីអានឹងបាក់កស្លាប់
បើយើងនិយាយត្រូវអានឹងក៏អត់ប្រកែកអានឹងមកខ្ញុំមកសម្រាប់សម្ដៅទៅលើគាត់ណាគឺជេរបចោលយកបដោមិនចឹងបាត់អីតមនុស្សយើងណាបើកណាដល់ឋានៈជេរបចោលមានន័យថាតលតម្រេះមួយទៀតមែនទេបងដាវីខឹមការជេរបចោលមាន2ទី1តលតម្រេះទី2ជាការទទួលស្គាល់ថាអ្វីដែលយើងនិយាយនឹងវាជាការពិតអាហើយនេះបានថាអញ្ចឹងពីព្រោះបើសិនជាគាត់ដឹងថាយើងនិយាយនឹងវាមិនពិតគាត់មានគំនិតបង្ហាញហើយមែនទេដោយសារតែអត់មានគំនិតបង្ហាញទើបគាត់ប្រើប្រាស់ភាសាជាបចោដោយហ៊ុនសែនដែរបាទដោយហ៊ុនសែនដែរអញ្ចឹងអានឹងគឺជារឿងមួយចាំបាច់ដែលយើងត្រូវយល់ថាការជាបចោនៅពេលដែលមនុស្សម្នាក់ចង់កំហឹងចង់អាឃាតទៅលើនរណាម្នាក់ហើយវាអត់សំខាន់ថាអ្នកនោះអប់រំអំពីសីលធម៌យុត្តិធម៌គុណធម៌ទេគឺចូលមកជាបចោលយកតែម្ដងហើយចុះពួកនឹងគឺយ៉ាងម៉េចខួរក្បាលឌីសកំហឹងបាទឡងវិចអឺហ៊ុនសែនបាទដំឡើងស័កឲ្យឃាតករអចេតនាជាងកំប្រើឃាតករជាងថែមពាក្យអចេតនាបាទអាហ្នឹងអចេតនាបាទកើតពីការធ្វេសប្រហែសកើតពីការស៊ីលុយចិនកើតពីអំណាចនៃក្រុមឥទ្ធិពលចិនមួយទៀតប្រជាមិត្តហ៊ុនសែនលាក់ឈ្មោះក្រុមហ៊ុនចិនហើយដំឡើងនៃគិតតកអចេតនាណាវាជាភ័ស្តុតាងមួយបញ្ជាក់ថាក្រុមហ៊ុននឹងណាគឺហ៊ុនសែនស្គាល់ហើយចិនបានបញ្ជាទូរស័ព្ទបញ្ជាទៅហ៊ុនសែនហើយថាខ្មោចខ្មែរប៉ុណ្ណឹងហ៊ុនសែនឯងមានលុយមកកកកយកលុយទៅជះទៅជីវិតខ្មែរណាថ្លៃជីវិតខ្មែរស្មើលុយប្រមាណ100,000តើជីវិតមិនអាចវាស់វែងដោយលុយ1,000,000 ដុល្លារបានទេខ្ញុំសួរបងប្អូននេះបើសិនជាគេឲ្យលុយបងប្អូន10,000,000 ដុល្លារហើយគេយកកូនបងប្អូនទៅកាត់ក្បាលក្នុងមុខបងប្អូនតើបងប្អូនលុបក្បាលកូនអត់អត់ទេបានខត់ទេអីចុះឥឡូវយើងមើលទង្វើរបស់ហ៊ុនសែនតើវាយ៉ាងម៉េចដំឡើងស័កឃាតករអចេតនាគឺជាការប្រមាថជីវិតនិងវិញ្ញាណខណ្ឌអ្នកដែលបានស្លាប់ទៅបាទសម្អាតឈុនបាទជម្រាបសួរសម្អាតឈុននិងមនុស្សបេះដូងដែកបាទឃាតករប្រយោលបាទអានឹងគឺចូលឃាតករសពនិមិត្តអឺឃាតករអចេតនាគាត់គ្មានបំណងសម្រាប់មនុស្សទេប៉ុន្តែនេះទង្វើអយុត្តិធម៌ទង្វើធ្វេសប្រហែសនេះទង្វើពុកអំពើពុករលួយនេះលុកក្បាលឲ្យបរទេសហ្នឹងអានឹងគឺគេហៅថាសម្រាប់មនុស្សអចេតនាពាក់ព័ន្ធទៅនឹងការលុកក្បាលបន្តិចខេមរាខ្មែរថ្ងៃនេះសម្ដេចតេជោគាត់និយាយថាគាត់មិនអោនក្បាលដាក់បរទេសណាឡើយត្រូវសម្ដេចតេជោមិនអោនក្បាលទេគឺគាត់លក់ក្បាលអោនក្បាលនិងលក់ក្បាលខុសគ្នាបងប្អូនអោនក្បាលមានន័យថាគោរពរណោបឬក៏ចោះចាញ់ប៉ុន្តែនៅតែមានភាពជាម្ចាស់ដដែលឧទាហរណ៍ថាយើងអោនក្បាលចំពោះចៅយើងនៅតែមានភាពជាម្ចាស់ដដែលណាគ្រាន់តែយើងអំណាចយើងខ្សោយជាងគេតែរណបគេតែប៉ុណ្ណោះប៉ុន្តែលក់ក្បាលព្រះជំនិតមានន័យថាបាត់បង់ភាពជាម្ចាស់ឧទាហរណ៍ថាយើងលក់ក្បាលជាទាសករឲ្យគេយើងលែងមានភាពជាម្ចាស់ហើយយើងធ្វើអ្វីអ្វីដើម្បីបំរើម្ចាស់លុយដែលទិញក្បាលហ៊ុនសែនគាត់អត់បានអោនក្បាលទេគាត់លក់ក្បាល
ហើយរឿងភ័ស្តុតាងគេសួរថាអីណេះនិយាយនឹងមានស្អីមកសំអាងចាំមិនមើលខ្លួនឯងទៅយើងមានភ្នែកតើអីណាយើងមានភ្នែកឥឡូវយើងមើលសួរតើក្រុមហ៊ុនចិនដែលរលំអាគីនឹងឈ្មោះអីឆ្លើយវាអត់អាមិនបានអត់ហេតុអីបានជាហ៊ុនសែនលាក់ឈ្មោះហេតុមិនហ៊ុនសែនការពារពីព្រោះហ៊ុនសែនមិនមែនជាម្ចាស់ហ៊ុនសែនលក់ឲ្យចិនបញ្ជាគាត់ណាយើងមើលមិនឃើញផតាំងទី1ទី2រឿងបង្កអុកឡុកគម្រាមបង្កអុកឡុកនៅត្រង់កំពង់សោមដាលីអុយអញ្ញាធរខ្មែរនិងតឡាកាបាត់មត់រហូតទល់បច្ចុប្បន្នបាត់មត់ដូចជាចុកហើយស្ថានទូតចិនចេញលទ្ធផលស៊ើបអង្កេតស្រុកខ្មែរបងប្អូនទូនីតិទូតអត់មានលោកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសទេស្ថានទូតចិនណាយ៉ាងច្រើនមានសេចក្តីសោកស្ដាយបើសិនតែនឹងធ្វើខុសមែនទេសោកស្ដាយតែប៉ុណ្្នឹងបើនឹងធ្វើត្រូវអបអរដោយស្ថានទូតជប៉ុនណាបើសិនជាជនជាតិខ្លួនឯងធ្វើខុសសោកស្ដាយទៅចូលបន់ទៅគ្រប់វិញ្ញាណខណ្ឌបងប្អូនថោកទាបណាស់ចិនថោកទាបចិនសម្រាប់ខ្ញុំនិយាយចាជប៉ុនណាសម្រាប់តាក់ស៊ីតែម្នាក់ឯណាទូតជប៉ុនដោយផ្ទាល់ទៅសុំទោសជាលិខិតជាផ្ទាល់មាត់ទៅគ្រប់វិញ្ញាណខណ្ឌដល់ផ្ទះចិន28អ្នកទូរស័ព្ទប្រាប់ឲ្យហ៊ុនសែនយកលុយទៅគប់ក្បាលសាហាវបងប្អូនអគុណធម៌អមនុស្សធម៌ឲ្យពិភពលោកស្អប់សាហាវណាឥឡូវយើងគិតមើលអានឹងយោងទី2ច្បាប់ប្រទេសខ្មែរតែប្រើច្បាប់ចិនគេសួរអេសូនតារាចេះតែនិយាយស្គូថាឥឡូវយើងសួរតើអាញាធរឯណាដែលចេញសេចក្តីឥឡូវរឿងដល់ដំណាយអារឿងនៃគម្រាមគម្រងវៃលុកក្រុងប្រសែននោះទៅជាទូតចិនចេញសេចក្តីសើបអង្កេតហើយអាញាធរខ្មែរហ្នឹងយ៉ាងម៉េចអាហ្នឹងមានន័យថាស្រុកខ្មែរប្រតែប្រើច្បាប់ចិនយងទី3យងសុកអេសានមើលនេះវណ្ណរីកឹមនិងខុននរីសុកអេសានក៏ថាចិនដែលប្រព្រឹត្តខុសនៅស្រុកខ្មែរយកតអនុវត្តទោសនៅស្រុកចិនអាចដឹកទៅស្រុកចិនអត់កាត់ទោសធ្វើអីធ្វើអាចអីចិនអញ្ចឹងភ័ស្តុតាងជាច្រើនទៀតដែលយើងមើលឃើញនឹងភ្នែកយើងមើលឃើញថាចិនបើកឡានខមកប្រមាថមើលងាយកងទ័ពជាតិចិនពាក់ផ្កាយប្រហែលថ្ងៃមុនឃើញជាភ័ស្តុចិនពាក់ផ្កាយអានឹងគឺស្អីហ្នឹងហើយចំណែកកងទ័ពខ្មែរយើងស៊ីកតុស៊ីអំបិលស៊ីប្រហុកស៊ីត្រីងៀតដេកនៅតាមព្រៃដេកតាមភ្នំនេះទៅឈរតម្រង់ជួសុំសុំលុយគេលោកសំចែកលុយហើយចំណែកចិនមកចូលស្រុកខ្មែរយកលុយទៅគប់ក្បាលទៅនេះឡើងផ្កាយអត់ដែរអីសោះប្រមាថមើលងាយកងទ័ពជាតិប្រមាថមើលងាយកិត្តិយសនុភាពជាតិអត់មានអីសាហាវជាងការយកកងទៅតពលខេមរៈភូមិន្ទទៅលក់ឯងសាហាវបងប្អូននៅលើផែនដីនេះគ្មាននេះងាប់ហើយខ្ញុំមិនដែរឃើញបើដែរឃើញស្រុកយួនក៏ដែរពាក់តាអាវទៅហ៊ាននឹងគេចាប់ដាក់គុក20ឆ្នាំមិនចាំទៅដល់ពាក់ផ្កាយចិនពាក់ផ្កាយស្រុកខ្មែរបើកឡានខមកអានឹងយើងខ្ញុំនិយាយនឹងណាវាយ៉ាងម៉េចបងប្អូនមើលតើខ្ញុំនិយាយនឹងគឺវាសបិនឬក៏វាកើតពិតបើកឡានបុកខ្មែរងាប់បាក់អាគីដួលរលំមែននេះអត់មានឈ្មោះក្រុមហ៊ុនមែននេះហ៊ុនសែនចេញលុយចំនួនដំឡើងបនស័ក្តិគិតកោអាចតនា
អាទាំងអស់ហ្នឹងវាមិនមែនជាការអោនក្បាលទេវាជាការលុបក្បាលបាទប្រិយមិត្តឥឡូវនេះម៉ោងច្រើនហើយហើយយើងថាមួយសំណួរចុងក្រោយចុះសួនមិថុនាខ្ញុំដេកមិនទាន់លក់បាទមែនអីទេអញ្ចឹងប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ហើយប្រធានបទថ្ងៃនេះក៏យូរដែរខ្ញុំអានដែរចលិះភ្នែកទៅឃើញសារប្រិយមិត្តប៉ុន្តែមិនមែនជាសារសំណួរទេគឺជាការបញ្ចេញមតិធម្មតាមិនមែនជាសំណួរអញ្ចឹងយើងទុកសំណួរមួយចុងក្រោយហើយយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទសម្រិតប៊ុនថុលគេយកលុយមកទុកត្រូវហើយបាទគាត់នឹងគាត់និយាយមិនខុសទេសម្រិតប៊ុនថុលគេយកលុយទៅទុកកំហឹងប្រជាជនណែបច្ចុប្បន្ននេះហ៊ុនសែនបើសិនជាគាត់អាចយកលុយទៅចែកប្រជាជនម្នាក់1000ដុល្លារឲ្យគាត់បោះឆ្នោតឲ្យបោះឆ្នោតឲ្យគាត់គាត់ចែកម្នាក់10000ក៏អត់អស់ដែរលុយគាត់ច្រើនណាស់ប៉ុន្តែហេតុម៉េចគាត់មិនធ្វើពីព្រោះបើសិនជាមានការបោះឆ្នោតត្រឹមត្រូវមិនប្រកាសថាគាត់អត់ជឿជាក់ថាគេយកលុយនឹងបោះឆ្នោតឲ្យគាត់បារិនអាហ្វារិនឌីចាន់បាទកម្លាំងកុម្មុយនីសគឺជាក្បាលកុម្មុយនីសគឺប្រើប្រាស់ការសម្លាប់ធ្វើជាឧបករណ៍នយោបាយដូចជារបបប៉ុលពតនឹងជាដើមជាភស្តុតាងបច្ចុប្បន្នក៏ដូចគ្នាដែរស្លាប់28នាក់មិនមែនប្រឌិតទេណាបងប្អូនអានឹងកាយឃើញជាក់ស្ដែងកាយចេញពីកាយពីដុំថ្មរឿងដួលរលំអាគារនៅប្រទេសកម្ពុជាក្រុងប្រសិទ្ធនោះមិនមែនជាប្រឌិតទេហើយការសម្លាប់មនុស្ស28នាក់ស្លាប់28នាក់របួស26នាក់គឺជាការពិតបើវាជាការពិតឡើងបនស័កអានឹងប៉ុលពតសម្លាប់មនុស្សឡើងបនស័កបញ្ញាជាលោកគ្រូហេតុអ្វីលោកសំរងស៊ីចូលមុនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចការចូលគឺជាយុទ្ធសាស្ត្រនយោបាយនៅក្នុងយុទ្ធសាស្ត្រនយោបាយគឺយើងអត់និយាយអំពីមុនអត់និយាយអំពីក្រោយទេនិយាយអំពីកលតិស័កណែហើយរឿងនយោបាយគេអត់និយាយអំពីច្បាំងឬគឺនិយាយអំពីចរចាទេគឺគេនិយាយអំពីអត្ថប្រយោជន៍បើសិនជាការចរចាកើតជាអត្ថប្រយោជន៍ដល់នឹងចរចាប៉ុន្តែបើសិនជាការច្បាំងកើតជាអត្ថប្រយោជន៍អានឹងច្បាំងมันអាចធ្វើតាមចិត្តយើងចង់បានទីគឺធ្វើតាមកលតិស័កប្រិយមិត្តនយោបាយប្រៀបដូចយើងរកស៊ីអញ្ចឹងអ្នកដែលដាក់ទុនរកស៊ីចង្អុលភ្នែកចង្អុលភ្នែកថាចង់ណាខ្ញុំជាខ្ញុំជាសថ្ថីអចលនៈទ្រព្យមែនអ្នកនឹងថាឲ្យចេញទៅទៅជាសថ្ថីទេមែនទេមែនអានឹងខ្ញុំប្រាប់បងប្អូនមែនអាចអុលថាខ្ញុំសិទ្ធិអចលនៈទ្រព្យខ្ញុំសិទ្ធិអចលនៈទ្រព្យខ្ញុំសិទ្ធិអចលនៈទ្រព្យហើយស្រាប់តែចេញទៅសិទ្ធិអស់លីងអត់ទេប៉ុន្តែសួរតែគេថាអញ្ចឹងខុសទេអត់ខុសទេជាការតាំងចិត្តការបដិញ្ញាចិត្តចុះក្នុងចំណោមអ្នកនៅក្នុងនឹងអាចមានសិទ្ធិអាចមានប៉ុន្តែមែនទាំងអស់ទេហើយសិទ្ធិនឹងអាចមានកើតទៅជាសិទ្ធិអចលនៈទ្រព្យនឹងក្នុងពេលតែមួយនេះអត់ទេអាចមុនអាចក្រោយអាចសិទ្ធិមុនអាចអាក្រោយនឹងមានជាងអាមុនឬក៏អាចអាសិទ្ធិនឹងមានហើយស្រាប់តែទៅជាដេកចាំផ្លូវវិញក៏មានដែរអ្ហ៎មិនបានថាអញ្ចឹងវាដូចគ្នាអ្វីអ្វីទាំងអស់វាដូចចិត្តយើងចង់បានទេដំណើរវាតែងតែមានបញ្ហាត្រូវដោះស្រាយឧបសគ្គត្រូវឆ្លងកាត់មិនមែនសមស៊ីថាបដិញ្ញាចិត្តណាត្រូវតែបដូររបបហ៊ុនសែនឲ្យបានគេថាសមស៊ីថាចឹងមិនកំបដូរបានឥឡូវទៅសួរបងប្អូនដែល
ដែលថាខ្ញុំសិទ្ធិអចលនៈទ្រព្យពួកបងប្អូននឹងចេញទៅទីសិទ្ធិអចលនៈទ្រព្យឯងអត់ទេវាធ្វើម៉េចអានឹងជាការតាំងចិត្តការវិលត្រឡប់ចូលមាតុភូមិគឺជាការបដិញ្ញាចិត្តនិងជាការតាំងចិត្តប៉ុន្តែសំរងស៊ីចូលមុនឬសំរងស៊ីចូលក្រោយសំរងស៊ីចូលទៅច្បាំងឬសំរងស៊ីចូលទៅចរចាអានឹងវាអាស្រ័យទៅលើកលតិស័កឧបស័កនិងបញ្ហារបៀបណាគណិតវិជាណាយើងត្រូវប្រើរូបមន្តអីមិនមែនប្រិយមិត្តណាលក្ខណៈវិជ្ជាសាស្ត្រមិនមែនរាល់លំហាត់ទាំងអស់ប្រើរូបមន្តតែមួយទេបងប្អូនអ្នកបកកាយគណិតវិជាដឹងគណិតវិជាលំហាត់ផ្សេងរូបមន្តផ្សេងណាដូចគ្នាដែរយើងត្រូវតែមើលកលៈទេសៈនេះឲ្យច្បាស់រឿងថាគណៈបកសង្គ្រោះជាតិទៅគឺច្បាស់ជាទៅហើយប៉ុន្តែនេះសួរថាអ្នកណាទៅមែនទេអសំរងស៊ីនឹងគឺទៅមុនទនកម្មឬក្រោយទនកម្មអានឹងគឺកលតិស័កនិងអត្ថប្រយោជន៍បើកលតិស័កនិងអត្ថប្រយោជន៍តម្រូវឲ្យសំរងស៊ីទៅមុនទនកម្មអានឹងយើងត្រូវទៅមុនបើទៅមុនហ្នឹងល្អហេតុអីពីព្រោះសំរងស៊ីទៅជួយទៅស្ដារដូចគាត់និយាយទៅជួយប្រជាជនដែលកសិករទៅជួយអ្នកដែលកំពុងវង្វកណានេះរឿងបំណុលអយុត្តិធម៌នេះទៅជួយដោះស្រាយវិបត្តិនយោបាយក្នុងប្រទេសកម្ពុជាហើយចុះបើសិនជាគេផ្ដាច់បាត់ហើយគាត់ទៅអាហ្នឹងវាយ៉ាងម៉េចវាយ៉ាងម៉េចអញ្ចឹងយើងមើលកលតិស័កណាមុនឬក្រោយអាស្រ័យទៅលើសួរថាតើវាមានអត្ថប្រយោជន៍អ្វីកុំផ្ដោតទៅលើណែពាក្យសម្ដីខ្លាំងពេកដោយបាក់ជួងបាក់ជួងក៏យកពាក្យសម្ដីធ្វើជារឿងធំដុំហ៎គេថាឯងថាអញ្ចឹងអញ្ចឹងគេបញ្យល់អត្តន័យពាក្យសម្ដីនឹងអថាអញ្ចឹងគឺជាការបដិញ្ញាចិត្តខឹមវាសនាក៏ថាដែរបើថាបើអត់ពីបកប្រឆាំងទៅម្នាក់ដើម្បីคลายទៅជាដើម្បីផ្លាស់ប្ដូរអំណាចប្រមូលផ្ដុំណែត្រូវបដូរបកប្រឆាំងសិនចុះ2008មានបកប្រឆាំងពីណាមកអត់អលីងនឹងអីមិនក៏អត់បានមិនហ៊ុនសែនឡើងអាហ្នឹងជួយហ៊ុនសែនមែននេះបើជាប់ឆ្នោតលុបច្បាប់បដកម្មចេញអាហ្នឹងណាក៏ថាជាវាអត់ខុសទេមូលហេតុអីជាការតាំងចិត្តជាគោលំណងមនុស្សយើងថាខ្ញុំនឹងរៀនយកវចៈបណ្ឌិតមានអីខុសដល់មានអីខុសទេមែនទេប៉ុន្តែត្រង់ថាយើងរៀនជាប់រៀនធ្លាក់ឬក៏យើងអាចបោះបង់ចោលការសិក្សាអានឹងជារឿងមួយវាគឺជាដំណោះស្រាយដែលប្រកបដោយឧបសគ្គប្រកបដោយប្រាជ្ញាប្រកបដោយយុទ្ធសាស្ត្រនិងប្រកបដោយភាពឆ្លៀសវៃវាមិនមែនជាពាក្យសម្ដីដែលយើងថាឲ្យវាកើតមកដោយឯងទេបាទអញ្ចឹងព្រៃជីវិតអរគុណព្រៃជីវិតដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ព្រៃជីវិត share វីដេអូនេះទៅកាន់ព្រៃជីវិតដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរូបចិត្តទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី